បាទគោរពជំរាបសួរដល់បងបងប្អូនទាំងអស់ដែលកំពុងតែទស្សនានៅកម្មវិធីពន្លឺសុខភាពបាទកម្មវិធីពន្លឺសុខភាពមានការឧបត្ថម្ភដោយក្រុមហ៊ុន EBC បាទហើយក្រុមហ៊ុន EBC ជាក្រុមហ៊ុនដែលមានបទពិសោធន៍នៅក្នុងការដោះស្រាយបញ្ហាសុខភាពជាង20ឆ្នាំហើយជាក្រុមហ៊ុនដែលមានចំណេះដឹងគ្រប់គ្រាន់ជាក្រុមហ៊ុនដែលមានផលិតផលគ្រប់គ្រាន់បាទបទពិសោធន៍ចំណេះដឹងផលិតផល3នឹងរួមគ្នាសំខាន់ណាបងបងប្អូនណាបាទប្រសិនបើបងបងប្អូនស្វែងរកដំណោះស្រាយបញ្ហាសុខភាពនោះគឺត្រូវតែស្វែងរកក្រុមហ៊ុនដែលមានបទពិសោធន៍នៅក្នុងការដោះស្រាយក្រុមហ៊ុនដែលមានចំណេះដឹងគ្រប់គ្រាន់ក្រុមហ៊ុនដែលមានផលិតផលគ្រប់គ្រាន់បាទ3ចំណុចហ្នឹងគឺថាมันអាចអត់មួយណាបានទេបាទហើយក្រុមហ៊ុន ABC យើងមានទាំង3បាទក្រុមហ៊ុន ABC មានទីតាំងនៅផ្ទះលេខ266ផ្លូវលេខ150ខាងក្រោយមន្ទីរពេទ្យព្រះកុសុមៈចម្ងាយ250ម៉ែត្របាទតាក់ទងទូរស័ព្ទ3ប្រព័ន្ធបាទគឺ012 98 11 25 015 98 11 25088លេខ8 98 11 25បាទយើងមាន3ប្រព័ន្ធណាលេខដូចគ្នាខុសតែប្រព័ន្ធខាងដើមទេបាទហើយលេខទាំង3ហ្នឹងគឺថាមាន Telegram ទាំងអស់អញ្ចឹងបងបងប្អូនអាចនឹងទំនាក់ទំនងមកតាម Telegram ក៏បានណាតាមប្រព័ន្ធទូរស័ព្ទក៏បានក្រុមហ៊ុន ABC យើងតែងតែផ្ដោតទៅលើចំណេះដឹងណាអញ្ចឹងបងបងប្អូនបាទបើសិនចង់បានការយល់ដឹងផ្នែកសុខភាពហ្នឹងគឺថាអាចអញ្ជើញចូលមើល YouTube វាយពាក្យថា EBC ពន្លឺសុខភាពបាទ EBC ពន្លឺសុខភាពនឹង EBC ជាភាសាអង់គ្លេសហើយដកឃ្លាបន្តិចទៅអក្សរខ្មែរណាអញ្ចឹង EBC ពន្លឺសុខភាពបាទហើយចំណែក Facebook យើងមាន2មួយគឺឈ្មោះប៉ាងលីហៅមួយទៀតគឺឈ្មោះប៉ាងយឿនណាអញ្ចឹង Facebook មាន2ប៉ាងលីហៅនេះជាអក្សរឡាតាំងហើយប៉ាងយឿនអក្សរខ្មែរបាទចំណែក Page នោះមាន3នៅ page មាន EBC ពលិសុខភាពនឹងមួយឈ្មោះដូច YouTube ដែរហើយ page មួយទៀតឈ្មោះប៉ាងលីហើយហើយ page មួយទៀតប៉ៃលីហើយ EBC បាទអញ្ចឹងយើងមាន page 3ណាបាទតំណាក់តំណងតាម page នឹងក៏បានតាម Facebook ក៏បានតាមប្រព័ន្ធទូរស័ព្ទក៏បានដែរបងបងប្អូនអាចតំណាក់តំណងមកបាទអញ្ចឹងខ្ញុំបាទជំរាបជូនហើយជាពិសេសចង់ចេះចង់ដឹងផ្នែកសុខភាពសូមអញ្ជើញចូលមើល YouTube បាទបាទថ្ងៃនេះគឺខ្ញុំបាទក៏មានប្រធានបទមួយទៀតបាទលើកយកមកជម្រាបជូនបាទប្រធានបទនៅថ្ងៃនេះគឺសំខាន់ណាស់បាទប្រធានបទថ្ងៃនេះសំខាន់ប្រធានបទនេះគឺជំងឺកាំងបេះដូងណាលើកពីជំងឺកាំងបេះដូងឲ្យបងបងប្អូនបានជ្រាបណាប៉ុន្តែមុននឹងចូលទៅដល់ប្រធានបទណាក៏មិនភ្លេចដែរជាមួយនឹងគំនិតគួរពិចារណាសម្រាប់សុខភាពបាទទស្សនៈរបស់ក្រុមហ៊ុន ABC ណាសម្រាប់សុខភាពហ្នឹងគឺយើងមានជារឿយរឿយដើម្បីដាស់តឿនការរំលឹកណាបាទគំនិតគួរពិចារណាថ្ងៃនេះលើកថាការមិនថែទាំសុខភាពគឺមានន័យថាអ្នកកំពុងតែសន្សំជំងឺដាក់ខ្លួនការមិនថែទាំសុខភាពគឺមានន័យថាអ្នកកំពុងតែសន្សំជំងឺដាក់ខ្លួនហើយបាទនឹងយល់ណាបងបងប្អូនណាបើយើងអត់ថែទាំមានន័យថាយើងកំពុងសន្សំជំងឺដាក់ខ្លួនហើយអាចនឹងសួរសំណួរថា
យ៉ាងម៉េចទៅបើគ្រាន់តែមិនថែទាំសោះហើយបែរទៅជាថានសំជំងឺបាទជាទូទៅជំងឺនេះវាមានបាទវាមានជាធម្មជាតិវាមានពីកំណើតមកអ្នកណាក៏មានជំងឺដែរកើតមកភ្ជាប់ជាមួយនឹងជំងឺពីរយ៉ាងជំងឺផ្លូវចិត្តនិងជំងឺផ្លូវកាយណាគ្រាន់តែថាឥឡូវហ្នឹងវាអត់តាន់ផ្ទុះទេណាជំងឺហ្នឹងមកជាមួយយើងរួចស្រេចហើយមានរូបមានទុក្ខណាហើយទុក្ខហ្នឹងវាមានផ្លូវចិត្តផ្លូវកាយហ្នឹងអញ្ចឹងអានេះជារឿងធម្មជាតិជារឿងពិតដែលយើងត្រូវទទួលស្គាល់ហើយបើយើងមិនថែទាំអាហ្នឹងវាមានតែយើងកំពុងអន់សំហ្នឹងព្រោះឥឡូវហ្នឹងវាមិនតាន់ផ្ទុះទេប៉ុន្តែយើងសន្សំការផ្ទុះនៃជំងឺណែនៅថ្ងៃណាមួយខាងមុខនឹងឯងហើយអាចឆាប់ឆាប់ទៀតផងនឹងបើយើងមិនថែទាំមិនមានន័យថាយើងមិនថែទាំគឺបង្ហាញថាយើងមិនចង់បានជំងឺដែរអាជំងឺហ្នឹងវាអត់មានថាយើងចង់មិនចង់ទេណាហ្នឹងវាមកបាទវាមកជាធម្មជាតិណាហ្នឹងចាំបាច់យើងចង់មិនចង់ទេចង់ក៏វាមកមិនចង់ក៏វាមកដែរណែព្រោះកើតមកមានសរីរាង្គណាមានរាងកាយមានសរីរាង្គហើយរាងកាយសរីរាង្គហ្នឹងស្មានៅអមតៈស្មានៅល្អរហូតណាវាត្រូវតែឈឺនឹងឯងណាមិនយូរមិនឆាប់គឺកើតជំងឺហើយអញ្ចឹងបើយើងមិនរៀនវិជ្ជានៅក្នុងការទប់ទល់ថែទាំវាទេវាគង់តែកើតឆាប់ណាវាគង់តែកើតឆាប់ណាដូច្នេះអត្តន័យនៃទ្រឹស្ដីតកតងសុខភាពថាការមិនថែទាំសុខភាពណែគឺមានន័យថាអ្នកកំពុងសន្សំជំងឺហ្នឹងគឺជារឿងត្រឹមត្រូវបំផុតណាអញ្ចឹងចង់មិនចង់សន្សំជំងឺដាក់ខ្លួនថែទាំទៅបាទបាទអញ្ចឹងថ្ងៃនេះគឺប្រធានបទជួលនៅទៅដល់ជំងឺដែលយើងហៅថាជំងឺកាំងបេះដូងបាទជំងឺកាំងបេះដូងណាបងបងប្អូនស្ដាប់ទៅសបោនេះជំងឺនេះសបោដែរឥឡូវហ្នឹងគឺមិនថាឥឡូវហ្នឹងយូរមកហើយណាតិចឬសូអ្នកនេះកាំងអ្នកនោះកាំងឥតតែឈប់ឥតតែឈរហ្នឹងយើងដឹងខ្លះហើយអ្នកដែលមិនដឹងហ្នឹងក៏មិនតិចគ្នាដែរណាហើយបើយើងចង់ដឹងចាំសង្កេតនៅទីពេទ្យមួយដល់ជាពិសេសកន្លែងសង្គ្រោះបន្ទាន់ហ្នឹងបាទកាំងបេះដូងហ្នឹងគឺថាមួយថ្ងៃអត់មានលួសទេណាអត់មានលួសទេច្រើនណាស់ប៉ុន្តែយើងវាអត់ដឹងដោយសារយើងមិនបានណាសង្កេតនៅទីនោះអីណែហើយតាមពិតមនុស្សកាំងច្រើនគ្នាណារឿងបេះដូងហ្នឹងបាទអញ្ចឹងហើយបានខ្ញុំលើកប្រធានបទនេះតាមពិតប្រធានបទនេះលើកច្រើនដងហើយប៉ុន្តែថ្ងៃនេះលើកលម្អិតតកតងនឹងបញ្ហាកាំងបេះដូងហ្នឹងឲ្យបងបងប្អូនប្អូនបានជ្រាបច្បាស់ណាអញ្ចឹងជំងឺកាំងបេះដូងហ្នឹងមានភិនភាកលក្ខណៈយ៉ាងណាជំងឺកាំងបេះដូងណាកើតនៅពេលដែលលំហូរឈាមដែលដឹកនាំអុកស៊ីហ្សែនទៅកាន់ផ្នែកនៃសាច់ដុំបេះដូងត្រូវបានស្ទះភ្លាមគេនេះស្ដាប់ឲ្យតន់ទៅណាស់ស្ដាប់ឲ្យតន់ថាជំងឺកាំងបេះដូងកើតនៅពេលដែលលំហូរឈាមដែលដឹកនាំអុកស៊ីហ្សែនទៅកាន់សាច់ដុំបេះដូងហ្នឹងត្រូវបានស្ទះគេនេះព្រោះនៅក្នុងបេះដូងវាមានសរសៃឈាមបេះដូងហ្នឹងបាទហើយសរសៃឈាមហ្នឹងវាសម្រាប់ដឹកនាំឈាមដែលមានអុកស៊ីហ្សែនដែលមានសារជាតិបំពន់ដែលមានទឹកអីហ្នឹងវានៅជាមួយឈាមទាំងអស់ហ្នឹងបើយើងនិយាយថាឈាមហ្នឹងគឺថាមានតាំងពីអុកស៊ីហ្សែនមានតាំងពីសារជាតិបំពន់មានតាំងពីទឹកហ្នឹងអញ្ចឹងអាលំហូរឈាមហ្នឹងណាដែលរត់ទៅកាន់សាច់ដុំបេះដូងដើម្បីចិញ្ចឹមសាច់ដុំបេះដូងហ្នឹងវាស្ទះបាទវាស្ទះ
ណាហើយបើស្ទះទៅវាកាត់ផ្ដាច់លំហូរហ្នឹងហើយណាហើយអញ្ចឹងហើយបងបងប្អូនស្ដាប់ហ្នឹងគេជំងឺកាំងបេះដូងកើតឡើងនៅពេលដែលលំហូរឈាមដឹកនាំអុកស៊ីហ្សែនទៅកាន់សាច់ដុំបេះដូងត្រូវបានស្ទះភ្លាមភ្លាមដូច្នេះជំងឺដូច្នេះបេះដូងមិនអាចទទួលបានអុកស៊ីហ្សែនគ្រប់គ្រាន់នោះទេបាទបេះដូងអត់ទទួលបានអុកស៊ីហ្សែនវាស្ទះហើយមិនមែនថាមិនអត់តែអុកស៊ីហ្សែនទេណាសូម្បីសារជាតិបំពន់ទឹកហ្នឹងក៏មិនទទួលបានគាត់ថាយើងនិយាយរឿងអុកស៊ីហ្សែនជាសំខាន់ដោយសារអុកស៊ីហ្សែនហ្នឹងវាជារឿងមិនតាន់ឃើញទេបើកាត់ផ្ដាច់ទេធ្វើមិនបានដូចទំនប់ទឹកយើងដែលវាហូរដីមកបាត់ចិត្តអញ្ចឹងណាដូចគ្នាអញ្ចឹងដូច្នេះបេះដូងមិនអាចទទួលបានអុកស៊ីហ្សែនគ្រប់គ្រាន់នោះទេប្រសិនបើលំហូរឈាមនេះមិនត្រូវបានដោះស្រាយឲ្យទាន់ពេលវេលានោះទេសាច់ដុំបេះដូងនឹងត្រូវចាប់ដើមស្លាប់ណាជំងឺកាំងបេះដូងជាជំងឺគ្រោះថ្នាក់ហើយកើតឡើងញឹកញាប់ណាស់ដែរនឹងវាយប្រហារលឿនដោយមិនបានប្រាប់ទុកមុននោះទេឃើញទេបាទជំងឺកាំងបេះដូងហ្នឹងគឺជាជំងឺមួយគ្រោះថ្នាក់ជំងឺមួយគ្រោះថ្នាក់ហើយកើតញឹកញាប់បាទកើតញឹកញាប់ហ่ะគាត់ណាមនុស្សដែលខ្ញុំស្គាល់ហ្នឹងប្រហែលនេះហើយណាមានសាច់ញាតិហ្នឹងក៏មានអ្នកក្រៅនោះក៏មានណាគាត់ណាដូចបានលើកឡើងអញ្ចឹងជាងម៉ូតូជាងជួសជុលស្គមទេកាំងស្លាប់ដល់ល្បានហើយជាងធ្វើស៊ីម៉ង់ណានឹងក៏អញ្ចឹងដែរស្លាប់ដល់ល្បានដោយសារកាំងបេះដូងហ្នឹងអ្នកផ្សេងទៀតមកកណោណាអញ្ចឹងហើយជំងឺកាំងបេះដូងនេះកើតច្រើនណាមិនមែនតិចគ្នាទេបងបងប្អូនណាតិចច្រឡំថាតិចគ្នាទេមែនទេច្រើនហើយយើងអត់ដឹងទេបើយើងនៅកន្លែងសង្គ្រោះបន្ទាន់ហ្នឹងបានយើងដឹងថាអូកាំងបេះដូងនេះមិនមែនតិចគ្នាទេណាអញ្ចឹងបងបងប្អូនយល់ពីបញ្ហាកាំងបេះដូងហ្នឹងស្ដាប់ឲ្យតាន់ណាជំងឺកាំងបេះដូងកើតឡើងនៅពេលដែលលំហូរឈាមដឹកនាំអុកស៊ីហ្សែនទៅកាន់ផ្នែកនៃបេះដូងត្រូវបានស្ទះភ្លាមៗដូច្នេះបេះដូងមិនអាចទទួលបានអុកស៊ីហ្សែនគ្រប់គ្រាន់នោះទេប្រសិនបើលំហូរឈាមមិនត្រូវបានដោះស្រាយឲ្យទាន់ពេលទេសាច់ដុំបេះដូងនឹងត្រូវស្លាប់ឃើញទេលំហូរឈាមនឹងអាលំហូរឈាមនឹងត្រូវតែដោះស្រាយបើដោះអត់ទាន់ទេសាច់ដុំបេះដូងត្រូវស្លាប់ហើយឃើញទេជំងឺកាំងបេះដូងគឺជាជំងឺគ្រោះថ្នាក់ហើយកើតឡើងញឹកញាប់ណាស់និងវាយប្រហារលឿនដោយមិនបានប្រាប់ទុកជាមុននោះទេឃើញទេបាទអញ្ចឹងនឹងការពន្យល់ពីភិនភាកលក្ខណៈនៃជំងឺកាំងបេះដូងបាទហើយអញ្ចឹងហើយអត់ប្រាប់យើងមុននេះតាមពិតវាឲ្យសញ្ញាទេប៉ុន្តែមនុស្សយើងវាមិនខ្វល់ទេណាច្រើនអញ្ចឹងច្រើនតែទុកឲ្យតគ្រូថ្នាក់នឹងឯងបាទរោគសញ្ញានៃជំងឺកាំងបេះដូងឥឡូវយើងស្ដាប់បងបងប្អូនស្ដាប់រោគសញ្ញាថាតើវាមានសញ្ញាយ៉ាងណាជាទូទៅដូចបានលើកឡើងអញ្ចឹងថាវាឲ្យវាចេះវាមានពេលខ្លះវាឲ្យដែរប៉ុន្តែពេលខ្លះវាអត់ទេបាទដោយប្រភេទភិនភាកលក្ខណៈនៃមនុស្សយើងអ្នកខ្លះឲ្យសញ្ញាច្រើនលើកច្រើនសារអញ្ចឹងទៅអ្នកខ្លះអត់ទេក្រឹបយកបដ ாய் មិនដែលយើងខ្មែរយើងថាមិនដែលឈឺអីសោះណាបាទទៅកៀងស្លាប់ដូចយូរហើយនោះមានអ្នកដែលស្លាប់ដោយសារកៀងហ្នឹងហើយទៅពិនិត្យដល់សង្កពួរណាពិនិត្យអត់មានអីទេអត់មានអីទេគេអ្នកមានហើយគេពិនិត្យសុខភាពណាពិនិត្យសុខភាពបាទអត់មានបញ្ហាអីទេណាហើយដល់មកផ្ទះវិញមកផ្ទះវិញបាន3ថ្ងៃស្លាប់ដោយសារកាំងបេះដូងបាទនឹងអ្នកគេមានឋានៈខ្ពស់ផងហើយមានលុយច្រើនផង
យកមើលដល់សង្កពួរនោះនឹងយូរហើយណានៅតកែវតាំងពីប្រហែលឆ្នាំមុននោះហើយអញ្ចឹងបានថាពេលខ្លះអាការពិនិត្យហ្នឹងមិនអាចនឹងថាយកជាផ្លូវការ 100% បានទេព្រោះពិនិត្យហ្នឹងពេលតែកៀងហើយទេបានមើលឃើញបើមិនតាន់កៀងមើលមិនឃើញទេអាហ្នឹងអញ្ចឹងបាទឥឡូវរោគសញ្ញានៃជំងឺកៀងបេះដូងរោគសញ្ញាចុកទ្រូងបាទចុកទ្រូងផ្នែកខាងឆ្វេងមានអារម្មណ៍ដូចជាណែនតឹងឈឺចាក់ដូចជាច្បាច់ចំណាំមើលខ្លួនឯងទៅបើសិនតែមានអារម្មណ៍ដូចជាតុងចុកបាទចុកចុកផ្នែកបេះដូងបេះដូងនៅឆ្វេងបាទបេះដូងនៅដោះយើងហ្នឹងនៅលើដោះហ្នឹងបាទអញ្ចឹងចុកខាងហ្នឹងចុកណែនតឹងចាក់ចាក់ណាដោយគេច្បាច់អញ្ចឹងដូចមានគេរឹបគេច្បាច់អញ្ចឹងណែនអញ្ចឹងណាបងប្អូនបើមានសញ្ញាអញ្ចឹងអញ្ចឹងកើតឡើងអាហ្នឹងគឺអត់មាននៅយូរទេណាដឹងផ្ដាំផ្ញើអញ្ចឹងហើយបានយើងរៀនឲ្យយល់ដើម្បីថែទាំខ្លួនឯងឬក៏ដោះស្រាយខ្លួនឯងឲ្យទាន់ពេលវេលាបាទជាទូទៅនឹងភាកច្រើនដែលយើងហៅថាវាអត់ឲ្យសញ្ញាហ្នឹងវាមិនងាយឧបមាថា10ហ្នឹងអ្នកមិនឲ្យសញ្ញាយ៉ាងច្រើន1 2ទេបាទអ្នកដែលឲ្យសញ្ញាហ្នឹងវាមានច្រើននៅវាមានរហូតដល់80 90% ហ៎ដែលឲ្យសញ្ញាមុននឹងកៀងហ្នឹងប៉ុន្តែមនុស្សយើងអញ្ចឹងឯងណាមនុស្សយើងបើមិនទឹកភ្នែកជូតក្បាលជង្គង់ទេគឺអត់ខ្វល់ណែអាហ្នឹងយើងនិយាយភាសាអញ្ចឹងមួយចោះបាទមនុស្សយើងច្រើនអញ្ចឹងជួងកាលថាអូវាមិនអីទេមិនអីទេអីចឹងទៅណាយើងអត់មានប្រយ័ត្នហើយម្យ៉ាងទៀតវាអត់មានចំណេះដឹងផងបើតាមដែលខ្ញុំយល់ហ្នឹងគឺអត់មានចំណេះដឹងផងអានឹងឯងដែលគ្រូថ្នាក់អញ្ចឹងហើយបានចំណេះដឹងនេះជាមូលដ្ឋានគ្រឹះបើអត់ចំណេះដឹងនឹងយ៉ាប់ហើយយ៉ាប់ហើយយ៉ាប់មកយ៉ាប់ទាំងអស់គ្នានោះឯងបាទបើឪម៉ែអត់ចេះកូនចេះខ្លះទៅឬអ្នកណាអញ្ចឹងជាឲ្យយោបល់គ្នាហើយបើអត់ទៅឲ្យទាំងអស់គ្នាទាំងបីទាំងធោទៅឲ្យដូចខ្មែរយើងហៅថារុញស្គ្រោចូលឡាននឹងអត់មានណាជួយណាទេបាទអញ្ចឹងចុកទ្រូងណារោគសញ្ញាមានអារម្មណ៍ដូចជាណែនតឹងឈឺចាក់ដូចគេច្បាច់ណាបាទឈឺចុកចាក់ឬភាពមិនស្រួលរាលដាលដល់ស្មាដល់ដៃដល់ខ្នងដល់កដល់ធ្គាមរឹងតឹងស្ពឹកហ្នឹងអញ្ចឹងណាបាទចុកចាក់អញ្ចឹងហើយណែនណាចុកចាក់នៅបេះដូងហ្នឹងណែនឲ្យរៀលទៅដល់ដៃមកខាងឆ្វេងហ្នឹងមិនមកខាងស្ដាំទេមកខាងឆ្វេងដៃហ្នឹងព្រោះបេះដូងវានៅខាងឆ្វេងណាអញ្ចឹងរាលដាលអញ្ចឹងទៅហើយរហូតទៅដល់កហើយរហូតទៅដល់ខ្នងខាងក្រោយទៅព្រោះធម្មតាវានៅខ្នងដែរណាបាទរហូតដល់កដល់ខ្នងក្រោយហើយជាពិសេសរឹងធ្គាមធ្គាមហ្នឹងរឹងមកធ្គាមហ្នឹងជាពិសេសផ្នែកមកប៉ាល់ខាងឆ្វេងហ្នឹងបាទហ្នឹងហើយដែលជាសញ្ញាណាអញ្ចឹងបើសិនសញ្ញាអញ្ចឹងអត់មាននៅឯអង្គឬក៏អញ្ចេះដែរជួងកាលវាអញ្ចឹងហើយវាបាត់ទៅវិញក៏មានដែរបាទវាអាចបាត់ទៅវិញក៏មានណាប៉ុន្តែទោះបីបាត់ក៏ដោយមិនបាត់ក៏ដោយដាច់ខាតត្រូវតរោវិធានការដោះស្រាយបន្ទាន់ណានឹងផ្ដាំឲ្យផ្ដាំទៀតបើអញ្ចឹងហួសពេលអញ្ចឹងរោគសញ្ញាបន្ថែមទៀតគឺឈឺចុកចាប់ឬក៏ភាពមិនស្រួលរៀលដាល់ទៅដល់ស្មាណែទៅដល់ស្មាដល់ដៃដល់ខ្នងពីក្រោយខាងស្ដាំណាខាងឆ្វេងណាណែដល់កដល់ធ្គាមណ៎អញ្ចឹងទាំងអស់ហ្នឹងមានលក្ខណៈស្ថានភាពរឹងតឹងស្ពឹកបាទរឹងតឹងស្ពឹកណានឹងជាសញ្ញាហើយបងប្អូនណា
វាសញ្ញាដំបូងវាចប់ចប់ហើយវារៀលតតណារៀលតតទៅគ្នាយ៉ាងហ្នឹងបាទអស់កម្លាំងបាទអស់កម្លាំងបែកញើសស្អិតបែកញើសត្រជាក់បាទបែកញើសត្រជាក់បាទមិនបែកញើសត្រជាក់ស្រួលខ្លួនណានេះបែកញើសរបៀបឈឺលបែកបែកញើសស្អិតបែកញើសត្រជាក់ខ្លួនបាទអានឹងអត់ស្រួលទេណាអញ្ចឹងនឹងដល់ពេលដល់ចំណុចដែលវាចាប់ដើមរោគកៀងហ្នឹងសញ្ញាវាឲ្យមកអញ្ចឹងអស់កម្លាំងបែកញើសស្អិតចុកនិយាយលេងចង់កើតបាទនិយាយអត់កើតណាធីងធងរកកលចង់ដួលណាវល់មុខបាទធីងធងរកកលចង់ដួលវល់មុខបាទនឹងអញ្ចឹងហើយអ្នកកៀងហ្នឹងណាអ្នកកៀងបេះដូងរោគសញ្ញាអញ្ចឹងហើយធីងធងរកកលចង់ដួលវល់មុខបាទនិយាយទៅវាឲ្យសញ្ញាធ្ងន់ធ្ងន់ទៅមកកំភ្លេហ្នឹងឯងនឹងមិនអាចដើរបានទេដួលព្រុះសន្លប់ឈឹងហើយហ្នឹងបាទអញ្ចឹងហើយបងបងប្អូនស្ដាប់សញ្ញាទៅណារោគសញ្ញាហ្នឹងធីងធងរកកលចង់ដួលវល់មុខអញ្ចឹងយើងស្ដាប់សញ្ញារោគសញ្ញាហ្នឹងដំបូងចុកទ្រូងមានអារម្មណ៍ដូចជាណែនតឹងឈឺចាក់ដូចគេច្បាច់បាទហើយចុកចាប់ភាពមានភាពមិនស្រួលរៀលដាល់ដល់ស្មាដល់ដៃដល់ខ្នងដល់កដល់ធៀងរឹងតឹងស្ពឹកណាបាទអស់កម្លាំងបែកញើសស្អិតណាធីងធងរកកលចង់ដួលណាសេចក្ដីសញ្ញាហើយបងបងប្អូនបាទរកកលចង់ក្អួតក្អួតចង្អោណែរកកលចង់ក្អួតជួវកវកណាជួកលអត់ក្អួតទេប៉ុន្តែវាដូចរបៀបរុញឲ្យចង់ក្អួតអញ្ចឹងណាបាទរបៀបរុញឲ្យចង់ក្អួតអញ្ចឹងបាទអញ្ចឹងនឹងជាសញ្ញាបន្តបន្តគ្នាដេញតតមកអញ្ចឹងគឺអត់ខុសគ្នាទេបើនិយាយចំតែគឺអត់ខុសគ្នារោគសញ្ញាហ្នឹងបាទកើតមកពីការចុកចាប់នៅបេះដូងនឹងដំបូងជួកលចេះជំងឺនឹងវាឲ្យហេតុដំបូងចុកចាប់អញ្ចឹងម្ដងហើយវាបាត់ទៅវិញទៅណាចុកចាប់បាត់អញ្ចឹងទៅណាអាចអូសបលាយរយៈពេល2 3ថ្ងៃ4 5ថ្ងៃអ្នកខ្លះក៏បាត់ទៅមករយៈយូរអញ្ចឹងទៅណានឹងសញ្ញាឲ្យដឹងអញ្ចឹងណាមករយៈយូរនឹងអាចយ៉ាងណាជួនកាលអាច1ខែជួនកាលអាច2ខែជួនកាលអាច4 5ខែក៏មានណាអានឹងវាអាចអញ្ចឹងដែរអានឹងចង់និយាយថាតាមពិតវាមិនទាន់ស្ទះទេវាគ្រាន់តែស្ទះបន្តិចតួចទៅប៉ុណ្ណេះអាឲ្យសញ្ញាអញ្ចឹងបើស្ទះខ្លាំងអត់មានបន្តទៅដល់នឹងទេបាទអញ្ចឹងនឹងគឺជារោគសញ្ញាឥឡូវចូលទៅដល់មូលហេតុណាអញ្ចឹងបានជំងឺនៅពេលដែលយើងបានយល់ច្បាស់ជំងឺហ្នឹងគ្រាន់តែយើងអាចនិយាយពីភិនភាកលក្ខណៈស្ថានភាពជំងឺហ្នឹងមកគេដឹងបាត់ហើយថាជំងឺនេះចូលជំងឺកៀងបេះដូងជំងឺនេះចូលជំងឺតម្រង់នោមជំងឺនេះលើឈាមអីយ៉ាងហ្នឹងណាគេអាចដឹងហើយនៅពេលដែលប្រាប់ពីរោគសញ្ញានិងភិនភាកលក្ខណៈជំងឺណាហើយអត់សូវខុសទេនៅខុសហ្នឹងគឺតិចណា100ឯងយ៉ាងច្រើនខុស 1% ណាមិនសូវខុសទេហេតុអីបានអញ្ចឹងដោយសារវាស្មជាមួយនឹងអាជំងឺនឹងអស់ហើយណាអញ្ចឹងហើយបានក្នុងការដោះស្រាយទូបីបងប្អូនមកដល់ក្រុមហ៊ុនក៏ដោយមិនមកដល់ក៏ដោយឲ្យតែរៀបរាប់ប្រាប់មកគេដឹងបាត់អស់ហើយជំងឺអញ្ចឹងអញ្ចឹងនោះបាទពីព្រោះនៅជាមួយជំងឺនឹងវា20 30ឆ្នាំទៅហើយហ្នឹងរឿងអីមិនដឹងគ្រាន់តែចេញសញ្ញាមកគេដឹងបាត់ហើយបាទដឹងតែជំងឺនឹងយ៉ាងណាបាត់ហើយណាអញ្ចឹងហើយបងប្អូនគួរតែដឹងដែរមិនចាំបាច់ថាឲ្យអ្នកដោះស្រាយនឹងគាត់ដឹងទេ
យើងខ្លួនឯងនឹងត្រូវតែមានចំណេះដឹងដែរហើយស្មានតែយើងគិតរួចណាក្រុមគ្រួសារមួយមួយតែងតែមានណាហ្នឹងណាអញ្ចឹងយើងមិនត្រូវធ្វើប្រហែលទេត្រូវតែចេះហ្មងនិយាយចំឥឡូវចូលមូលហេតុមូលហេតុនាំឲ្យជំងឺកាំងបេះដូងស្ដាប់ឲ្យបានណាបងបងប្អូនមូលហេតុនេះសំខាន់ណាព្រោះអ្វីអ្វីកើតឡើងវាមានហេតុមិនអត់ហេតុនៅសុខខ្មែរយើងច្រើននិយាយថាអញ្ចេះច្រើននិយាយថាអីនៅសុខសុខស្ះកាំងបេះដូងមកដល់មិនដឹងហេតុអីណាយើងថានិយាយភាសាហ្នឹងណានៅសុខសុខស្ះកាំងបេះដូងយកអត់ដឹងមូលហេតុអីណាហើយតែយើងកាល់មូលហេតុខ្មោចធ្វើអីទៅក៏មានដែរណាទៅបន្ទោសខ្មោចទៅបន្ទោសជាដូនជាតាកងមកឯណាស្លាប់រាប់សិបកើតទៅជាណានៃបាត់អស់ទៅបន្ទោសគាត់នឹងមកពីអត់យល់មកពីអត់មានចំណេះដឹងហើយតែជាទៅបន្ទោសខ្មោចបាបទៀតអាទម្លាក់កំហុសលើគេហ្នឹងអញ្ចឹងបញ្ជាក់ជូនថារាល់ជំងឺទាំងអស់សុទ្ធតែមានហេតុផលមិនអត់ទេបើមកពីយើងវាអត់ដឹងដល់ពេលអត់ដឹងយើងច្រើននិយាយចោលពាក្យថានៅសុកសុកឈឺបណ្ដោយនៅសុកសុកស្លាប់មកជំហៀងខ្លួនបណ្ដោយយើងច្រើននិយាយភាសាហ្នឹងណាមិននៅសុកសុកទេវាស្អីមានហេតុរបស់វាឥឡូវជំងឺកាំងបេះដូងនោះក៏ចឹងដែរឥឡូវស្ដាប់ទៅជំងឺសរសៃឈាមបេះដូងជំងឺសរសៃឈាមបេះដូងដែលភាសាអង់គ្លេសប្រើពាក្យថា coronary heartdisease coronary heart disease ជំងឺសរសៃឈាមបេះដូងគឺជាមូលហេតុចម្បងដែលនាំឲ្យកើតជំងឺកាំងបេះដូងស្ដាប់ឲ្យតន់ជំងឺសរសៃឈាមបេះដូងគឺជាមូលហេតុចម្បងដែលនាំឲ្យកើតជំងឺកាំងបេះដូងអញ្ចឹងជំងឺកាំងបេះដូងនោះកើតឡើងដោយសារអីដោយសារមនុស្សនឹងមានជំងឺសរសៃឈាមបេះដូងនឹងដោយសារមនុស្សហ្នឹងគាត់មានជំងឺសរសៃឈាមបេះដូងណាគាត់កាំងបេះដូងហ្នឹងមកពីដំបូងហ្នឹងគាត់កើតអាជំងឺសរសៃឈាមបេះដូងហ្នឹងសិនដល់កើតយូរទៅគាត់អត់បានយល់អត់បានដោះស្រាយអត់បានថែទាំវានាំឲ្យចូលដល់ដំណាក់កាលកាំងឃើញទេអញ្ចឹងវាស្អីមានហេតុណាហេតុវាគឺដោយសារគាត់មានជំងឺសរសៃឈាមបេះដូងណាអញ្ចឹងស្ដាប់អាហ្នឹងឲ្យតន់ណាសរសៃឈាមសំខាន់ដែលផ្គត់ផ្គង់ឈាមទៅកាន់បេះដូងត្រូវបានស្ទះជាមួយនឹងខ្លាញ់កកសរសៃឈាមសំខាន់សរសៃឈាមសំខាន់ដែលផ្គត់ផ្គង់ទៅកាន់បេះដូងត្រូវបានស្ទះជាមួយនឹងខ្លាញ់កកបិទជិតសរសៃឈាមនាំឲ្យខ្វះអុកស៊ីហ្សែនចែកចាយទៅកាន់សាច់ដុំបេះដូងផ្នែកខាងក្រោយកន្លែងដែលស្ទះនាំឲ្យបេះដូងឈប់ដើរឃើញទេនាំឲ្យបេះដូងឈប់ដើរតែស្ទះឲ្យបេះដូងលែងដើរហើយមានតដើរអីតទៀតបើស្ទះបាត់ហើយហ្នឹងឃើញទេអញ្ចឹងសរសៃឈាមបេះដូងផ្នែកសំខាន់ទៅកាន់បេះដូងដែលផ្គត់ផ្គង់ឈាមទៅកាន់បេះដូងទៅស្ទះជាមួយខ្លាញ់ណាបិទរុនឈាមនឹងចិត្តនាំឲ្យខ្វះអុកស៊ីហ្សែនចែកចាយទៅកាន់សាច់ដុំផ្នែកខាងក្រោយសរសៃឈាមដែលស្ទះនាំឲ្យបេះដូងឈប់ដើរឃើញទេតែការបិទហើយវាមានផ្គត់ផ្គង់អីទៅផ្នែកខាងក្រោយកើតអញ្ចឹងអាខាងក្រោយហ្នឹងខាងក្រោយកន្លែងស្ទះហ្នឹងគឺត្រូវស្លាប់ហើយកន្លែងហ្នឹងបាទកោសិកានៃសាច់ដុំបេះដូងខាងក្រោយត្រូវស្លាប់ហើយវាអត់មានអីផ្គត់ផ្គង់ណាអញ្ចឹងអានឹងយល់បើមិនបានដោះស្រាយតាន់ទេសាច់ដុំបេះដូងខាងក្រោយកន្លែងស្ទះនឹងត្រូវខូចខាតដោយសារខ្វះសារធាតុចិញ្ចឹមដូចជាទឹកអុកស៊ីហ្សែននិងសារជាតិបំប៉ន
បាទខ្វះហ្នឹងខ្វះទឹកផងខ្វះអុកស៊ីហ្សែនផងខ្វះសារជាតិបំពន់ផងបាទដូចរបៀបដូចយើងលូអញ្ចឹងណាសរសៃឈាមដូចលូទឹកអញ្ចឹងអញ្ចឹងអាទឹកហូរហើយចុះឥឡូវអាលូនឹងត្រូវបានបាក់ដីចូលហើយហ្នឹងអញ្ចឹងទឹកនោះហូរតាមណាទៀតទៅហូរអត់រួចទេអញ្ចឹងខាងក្រោយហ្នឹងអត់មានអីឧទាហរណ៍ដំណាំនៅខាងក្រោយហ្នឹងអត់មានអីត្រូវស្រោចអីទេខ្វះទឹកស្រោចអាហ្នឹងអញ្ចឹងដែរអូនៅក្នុងនេះហ្នឹងក៏ដូចគ្នាដែរកាលណាសរសៃឈាមបេះដូងហ្នឹងត្រូវបានស្ទះហើយអញ្ចឹងអាខាងក្រោយមានអីទៅអញ្ចឹងហើយនៅក្នុងឈាមវាមានទឹកមានអុកស៊ីហ្សែនមានសារជាតិបំពន់អូហើយអញ្ចឹងអាទឹកហើយអុកស៊ីហ្សែនសារជាតិបំពន់ហ្នឹងវារត់តាមណារួចបើស្ទះបាត់ហើយហ្នឹងអញ្ចឹងខាងក្រោយហ្នឹងអត់មានអីចិញ្ចឹមទេហើយកោសិការបស់សាច់ដុំបេះដូងមានអីចាំអញ្ចឹងកោសិកាត្រូវងាប់ហើយព្រោះមនុស្សយើងរស់ដោយសារកោសិកាទទួលអុកស៊ីហ្សែនទទួលសារជាតិបំពន់ទទួលទឹកហ្នឹងសពថ្ងៃអញ្ចឹងតែមនុស្សយើងនៅអត់យល់តែចំណុចហ្នឹងអត់យល់ថាខ្លួនឯងនឹងរស់ដោយសារអីកោសិកាខ្លួនឯងរស់ដោយសារអីមនុស្សយើងដូចអត់យល់ខ្ញុំមិនដឹងថាតើត្រូវពន្យល់យ៉ាងណាទេណាប៉ុន្តែនៅតែមិនយល់តែចំណុចហ្នឹងរាល់ថ្ងៃយើងកោសិកាគ្រប់កន្លែងទាំងអស់ទទួលពីបាននូវសារជាតិបំពន់ទទួលបាននូវទឹកទទួលបានអុកស៊ីហ្សែនឃើញទេហើយបើកន្លែងបេះដូងសរសៃឈាមវាស្ទះហើយបានអីទៅចិញ្ចឹមកើតអញ្ចឹងអាខាងក្រោយសាច់ដុំខាងក្រោយនៃការស្ទះហ្នឹងវាត្រូវងាប់ហើយអាកោសិកាហ្នឹងនោះណាព្រោះកោសិកាគ្រប់វិនាទីទាំងអស់វាត្រូវចិញ្ចឹមដោយអុកស៊ីហ្សែនដោយទឹកដោយសារជាតិបំពន់ណាបាទអញ្ចឹងយើងឃើញហើយនៅក្នុងរូបភាពយើងឃើញហើយស្ទះអញ្ចឹងកៀងស្លាប់មិនបានទេអាហ្នឹងណាអូឥឡូវយើងតទៀតតើអ្វីជាជំងឺសរសៃឈាមបេះដូងមិញហ្នឹងយើងបានយល់ហើយយល់ថាម៉េចយើងមិញនិយាយថាមូលហេតុកើតជំងឺកៀងបេះដូងមូលហេតុអីដែលនាំឲ្យកៀងបេះដូងហើយយើងដឹងហើយមិញថាជំងឺសរសៃឈាមបេះដូងគឺជាមូលហេតុដែលនាំឲ្យកៀងបេះដូងមានន័យថាជំងឺកៀងបេះដូងហ្នឹងអាវាកើតឡើងដោយសារយើងមានជំងឺសរសៃឈាមបេះដូងឃើញទេអញ្ចឹងអាមូលអាជំងឺសរសៃឈាមបេះដូងហ្នឹងហើយដែលជាមេបង្កឲ្យនាំឲ្យយើងកៀងបេះដូងនោះបើយើងអត់មានជំងឺសរសៃឈាមបេះដូងយើងមិនទៅកៀងកើតឃើញទេអាឡូវចូលទៅដល់ជំងឺមួយទៀតអញ្ចឹងនៅក្នុងហ្នឹងវាជំងឺពីរជាន់គ្នាមួយជំងឺកៀងបេះដូងហៅថា heart attack មួយទៀតហៅថាជំងឺសរសៃឈាមបេះដូងហៅថា coronary heart disease ឃើញទេបាទអញ្ចឹងឥឡូវចូលទៅដល់សំណួរសួរថាតើអ្វីជាជំងឺសរសៃឈាមបេះដូងអ្វីជាជំងឺសរសៃឈាមបេះដូងជំងឺសរសៃឈាមបេះដូងគឺជាប្រភេទជំងឺដែលបង្ហាញថាសរសៃឈាមរបស់បេះដូងមិនអាចផ្គត់ផ្គង់ឲ្យបានគ្រប់គ្រាន់នៅឈាមដែលសម្បូរទៅដោយអុកស៊ីហ្សែនទៅកាន់បេះដូងជំងឺនេះក៏អាចហៅបានថា coronary artery disease ឬក៏ហៅភាសាមួយទៀតថា ischemic heart disease ណាអញ្ចឹងភាសាអង់គ្លេសហ្នឹងគឺគេអាចហៅបាន3ប្រភេទជំងឺសរសៃឈាមបេះដូងហ្នឹងទី1គឺ coronary heart disease ដែលយើងថា CHD ក៏ហៅនឹងបានមួយទៀតយើងហៅថា coronary artery disease យើងអាចជាភាសាកាត់ថា CAD ណាឬក៏ហៅថា ischemic heart disease ណា IHD ណាក៏ហៅថាអញ្ចឹងក៏បានដែរអញ្ចឹងជំងឺសរសៃឈាមបេះដូងគឺជាប្រភេទជំងឺដែលបង្ហាញអំពីសរសៃឈាមនឹងអត់អាចផ្គត់ផ្គង់
បាទនៅឈាមដែលសម្បូរទៅដោយអុកស៊ីហ្សែនបានទេឃើញទេបាទអញ្ចឹងហ្នឹងហើយបងបងប្អូនភាគច្រើនមានអាជំងឺសរសៃឈាមបេះដូងនោះរួចស្រេចនៅក្នុងខ្លួនហើយណាប៉ុន្តែម្នាក់មិនបានដឹងបាទម្នាក់អត់បានដឹងទេទុកឲ្យតើកៀងមកបានដឹងបានចាប់ដឹងដឹងណាម្នាក់ហ្នឹងគឺមានរួចស្រេចហើយជំងឺសរសៃឈាមបេះដូងហ្នឹងណាជំងឺហ្នឹងគឺមានហើយបាទប៉ុន្តែវាអត់ទាន់ធ្វើទុកយើងបាទព្រោះយើងអត់បានអត់ដល់ពេលមនុស្សយើងអត់ទាន់ធ្វើទុកអញ្ចឹងយើងអត់ខ្វល់ពីរឿងថែទាំអត់បានខ្វល់ពីរឿងថែទាំរឿងយកចិត្តទុកដាក់អីយ៉ាងណាទេណាទាល់តែចាប់ដើមវាធ្វើទុកបានចាប់ដើមឲ្យបានយើងស្ទុះស្ទីរដំណោះស្រាយហើយធ្វើទុកហ្នឹងមិនធ្វើទុកមកទេធ្វើទុកដល់កៀងណាបើយើងចាប់ដើមស្ទុះស្ទីរដំណោះស្រាយណាអានេះភាគច្រើនគឺអញ្ចឹងអញ្ចឹងឥឡូវចាប់ដើមយល់ទៅតើអ្វីជាជំងឺសរសៃឈាមបេះដូងអញ្ចឹងជំងឺសរសៃឈាមបេះដូងគឺជាប្រភេទជំងឺបេះដូងអាហ្នឹងជាក្រុមជំងឺបេះដូងព្រោះជំងឺបេះដូងវាមានច្រើនវាមានអាជំងឺបេះដូងដើរញាប់ពេកវាមានអាជំងឺដើរយឺតពេកវាមានអាជំងឺបេះដូងរីកវាមានអាជំងឺបេះដូងចំហវាមានអាជំងឺកៀងបេះដូងវាមានអាជំងឺសរសៃឈាមបេះដូងឃើញទេវាមានច្រើនចំពុកណាស់ជំងឺបេះដូងហ្នឹងអញ្ចឹងមួយនៅក្នុងចំណោមជំងឺបេះដូងហ្នឹងគឺជំងឺសរសៃឈាមបេះដូងហ្នឹងឯងអញ្ចឹងអាជំងឺសរសៃឈាមបេះដូងហ្នឹងឯងដែលជាមេនាំឲ្យកើតមានជំងឺកៀងបេះដូងបន្តទៀតណែឃើញទេបាទអញ្ចឹងឥឡូវខ្ញុំបាទធ្វើការពន្យល់ពីជំងឺសរសៃឈាមបេះដូងណែជាប្រភេទជំងឺដែលបង្ហាញពីសរសៃឈាមដ៏សំខាន់របស់បេះដូងមិនអាចផ្គត់ផ្គង់ឈាមណែបានគ្រប់គ្រាន់ទៅកាន់បេះដូងណែឈាមនឹងឈាមសម្បូរទៅដោយអុកស៊ីហ្សែនអាឈាមល្អណាបាទឈាមយើងមានសម្បូរមានឈាមល្អនិងមានឈាមមានជាតិពុលបាទអញ្ចឹងយើងមើលនេះរូបភាពអញ្ចឹងឃើញទេវាអត់តាន់ទឹកកៀងទេវាគ្រាន់មានជំងឺនឹងសិនណាគ្រាន់តែមានជំងឺនឹងតិចប៉ុន្តែយើងអត់បានដឹងយើងមានខ្វល់អីបើមិនធ្វើទុកផងឬក៏ធ្វើទុកតិចតួចយើងមិនខ្វល់ទេណាភាគច្រើនមនុស្សយើងអញ្ចឹងបាទឥឡូវយើងមើលរោគសញ្ញាតើអ្វីជារោគសញ្ញានៃជំងឺសរសៃឈាមបេះដូងណាតើអ្វីជារោគសញ្ញានៃជំងឺសរសៃឈាមបេះដូងឃើញទេបាទរោគសញ្ញាជាទូទៅវាមានណារោគសញ្ញាវាហ្នឹងណាបាទរោគសញ្ញានៃជំងឺសរសៃឈាមបេះដូងហ្នឹងទី1គឺមានចុកទ្រូងណាចុកទ្រូងមិនស្រួលក្នុងទ្រូងផ្នែកបេះដូងគឺផ្នែកខាងឆ្វេងហ្នឹងញឹកញាប់ណែឃើញទេបាទយើងចុកនៅផ្នែកខាងឆ្វេងហ្នឹងព្រោះបេះដូងវានៅកន្លែងដើមដោះហ្នឹងបាទនៅដោះហ្នឹងនៅផ្នែកខាងឆ្វេងហ្នឹងអញ្ចឹងចុកណែចុកឲ្យមិនស្រួលនៅផ្នែកបេះដូងហ្នឹងហើយញឹកញាប់វាអត់ទាន់កៀងទេអាហ្នឹងគ្រាន់តែចុកអញ្ចឹងដូចខ្ញុំនិយាយខាងដើមអញ្ចឹងអាហ្នឹងគេហៅមិនទាន់ជំងឺ heart attack ទេជំងឺកៀងបេះដូងហើយជំងឺនេះគ្រាន់តែជំងឺសរសៃឈាមបេះដូងណែញឹកញាប់នឹងបានន័យថាចុកអញ្ចឹងទៅបាត់ទៅចុកអញ្ចឹងទៅបាត់ទៅឃើញទេអ្នកខ្លះក៏ដូចនិយាយអញ្ចឹងថាចុកអញ្ចឹងទៅ2ថ្ងៃបាត់អ្នកខ្លះបាត់3 4ថ្ងៃ4 5ថ្ងៃមួយខែ2ខែអញ្ចឹងចុកម្ដងទៀតមកណែអាហ្នឹងអញ្ចឹងចុកញឹកញាប់អញ្ចឹងទៅវាមិនតាន់កៀងឯវាអាហ្នឹងគេហៅថាជំងឺសរសៃឈាមបេះដូងហើយអញ្ចឹងរោគសញ្ញាវាអញ្ចឹងខ្សោយវិលមុខរកកលចង់ក្អួតនិយាយទៅជាងភិនភាកលក្ខណៈវាមិនខុសពីអាជំងឺបេះដូងនោះទេ
អាជំងឺគាំងបេះដូងនឹងទេអត់មានខុសទេគ្រាន់ថាអាមួយវាគាំងហើយគ្រាន់តែថាព្រឹបព្រឹបព្រឹបគាំងយកបដ ாய் អានេះវាអត់តន់គាំងទេវាគ្រាន់តែញឹកញាប់ចឹងទៅណាប៉ុន្តែវាជាសញ្ញាប្រកាសអាសន្នរបស់យើងបាទខ្សោយរោគសញ្ញាមួយទៀតខ្សោយវិលមុខអស់កម្លាំងណារកកលចង់ក្អួតបែកញើសត្រជាក់ញឹកញាប់ណែឃើញបែកញើសត្រជាក់រកកលចង់ក្អួតវិលមុខញឹកញាប់ស្ដាប់ឲ្យតន់ណាបើសិនវាគាំងអត់មានញឹកញាប់ទៀតទេណាគាំងគឺទៅបដ ாய் អត់មានញឹកញាប់បាត់មាត់ឈឹងបដ ாய் ណែអត់មានញឹកញាប់អានេះញឹកញាប់បាននេះថាអត់តន់គាំងទេអញ្ចឹងចែកគ្នាដាច់បាទនឹងចង់បញ្ជាក់ជូនបងបងប្អូនបានជ្រាបចឹងអូឈឺចាប់ឬក៏ភាពមិនស្រួលផ្នែកដៃខាងឆ្វេងញឹកញាប់ឃើញទេបាទផ្នែកមកប៉ាល់ខាងឆ្វេងហ្នឹងមកដៃឆ្វេងហ្នឹងចុករៀលដាល់ឈឺញឹកញាប់ស្ពឹកអីចឹងទៅណាញឹកញាប់ហើយយើងចង់និយាយថាពេលដែលវាឲ្យសញ្ញាចឹងធម្មតាវាឈឺបាត់ឈឺបាត់ចឹងណាហើយដល់ឈឺបាត់ឈឺបាត់ចឹងយើងមិនទាន់ប្រកាសអាសន្នមិនទាន់សង្គ្រោះមិនទាន់ចឹងយើងមិនទៅខ្វល់វាធំបានចេះតែធំសិនទៅណាភាកច្រើនចឹងអញ្ចឹងយើងអាចកោសខ្យល់យើងអាចចាប់ខ្យល់ម៉ាសាអីចឹងណាអូយមិនស្រួលទេចឹងកោសខ្យល់សិនម៉ាសាសិនអើវាអាចនឹងធូរហើយវាធ្វើឲ្យប្រព័ន្ធឈាមវារត់ហើយអាកោសខ្យល់ហ្នឹងប៉ុន្តែកុំភ្លេចមិនមែនកោសខ្យល់ហ្នឹងជួយបានទេបើសិនតែចូលក្នុងករណីចឹងជួយបានមួយផ្លេតហ្នឹងបាទមួយផ្លេតបានន័យថាជំងឺហ្នឹងវានៅក្នុងខ្លួនណាវាប្រុងតែកើតប៉ុន្តែយើងដោះស្រាយមកគ្រាណាហើយយើងមានទៅដោះស្រាយចំគោលដៅឯណាព្រោះយើងអត់យល់ផងបាទយើងអត់យល់ថាជំងឺហ្នឹងវាភិនភាកលក្ខណៈយ៉ាងណាវានឹងប្រុងកើតទៅជំងឺអីធ្ងន់ធ្ងរទៀតយើងអត់យល់យើងអាចនឹងកោសអីចឹងសម្រួលហៅថាសម្រួលចលនាផ្លែតផ្លែតណាហើយដល់បាត់ទៅយើងក៏លែងខ្វល់ទៀតទៅបាទហើយដល់ថ្ងៃណាមួយបើកើតទៀតអាហ្នឹងបានចាប់ដើមធួរទៀតទៅប៉ុន្តែចង់បញ្ជាក់ជូនចឹងថាវាឲ្យសញ្ញាហើយបាទឆាប់ហត់ណ៎នឹងសេះសញ្ញានៃជំងឺសរសៃឈាមបេះដូងណាឆាប់ហត់ធ្វើការតិចតួចឆាប់ហត់ញឹកញាប់បាទជួនកាលយើងដឹងទៅបើកាលណាយើងអញ្ចឹងគ្រាន់តែធ្វើការអីមុំហត់បាទប៉ុន្តែហត់នោះមិនមានច្រើនរឿងប៉ុន្តែនេះជាសញ្ញាវាសញ្ញានៃជំងឺមួយវាផ្គុំគ្នាបើយើងដឹងបានណាមិនមែនថាហត់តែមួយមុខនឹងយើងចោតទៅជាជំងឺសរសៃឈាមបេះដូងទាំងអស់មិនមែនទេវាឆាប់ហត់នឹងផងបូកជាមួយនឹងចុកចាក់នៅផ្នែកខាងបេះដូងនឹងផងស្ពឹកផងណែអានឹងបានយើងចាត់ទុកទៅជាជំងឺនឹងហើយបើថាយកមកផ្នែកមកនិយាយអានឹងវាមិនត្រូវទេណែអញ្ចឹងចង់បញ្ជាក់ជូនអញ្ចឹងបានរោគសញ្ញាវាមាន1 2 3 4 5ហ្នឹងអញ្ចឹងឆាប់ហត់ធ្វើការតិចតួចឆាប់ហត់ជាញឹកញាប់បាទអញ្ចឹងស្ដាប់ឲ្យតរណារោគសញ្ញានៃជំងឺសរសៃឈាមបេះដូងគឺចុកទ្រូងមិនស្រួលក្នុងទ្រូងផ្នែកខាងបេះដូងញឹកញាប់បាក់សោយកម្លាំងវិលមុខរកកលចង់ក្អួតបែកញើសត្រជាក់ញឹកញាប់ឈឺចាប់នៅឬភាពមិនស្រួលផ្នែកខាងដៃខាងឆ្វេងហ្នឹងញឹកញាប់នៅឆាប់ហត់ធ្វើការតិចតួចញឹកញាប់ឆាប់ហត់ហ្នឹងញឹកញាប់គេណាបាទអញ្ចឹងដឹងជាសញ្ញាដែលឲ្យយើងដឹងថាយើងមានជំងឺសរសៃឈាមបេះដូងឥឡូវចូលទៅបន្តទៀតឲ្យបងប្អូនបានជ្រាបណាតើនរណាខ្លះប្រឈមកើតជំងឺសរសៃឈាមបេះដូងឥឡូវយើងមើលនរណាខ្លះសំណួរចោទថានរណាខ្លះដែលអាចកើតចឹង Who are at risk of coronary heart disease ណា
ជំងឺសរសៃឈាមបេះដូងជាទូទៅមនុស្សគ្រប់គ្នាអាចកើតជំងឺប្រភេទនេះដោយសារវ័យចាស់ដោយសារហ្សែនដោយសារស្ថានភាពសុខភាពផ្សេងៗទៀតរួមទាំងរបៀបរបបទទួលទានអាហារអាចប៉ះពាល់សុខភាពបេះដូងឃើញទេបាទអញ្ចឹងជំងឺសរសៃឈាមបេះដូងនេះគឺថាមនុស្សគ្រប់គ្នាណាអត់មានអ្នកណាទេគឺមនុស្សគ្រប់គ្នាអាចកើតជំងឺប្រភេទហ្នឹងដោយសារមានវ័យចាស់មួយផ្នែកទៅដោយសារពេលខ្លះកត្តាហ្សែនណាដោយសារស្ថានភាពសុខភាពផ្សេងផ្សេងរួមមានរបៀបរបបរស់នៅមិនល្អអាហារមិនល្អណាអាចប៉ះពាល់សុខភាពបេះដូងកត្តាប្រឈមមុខកើតជំងឺសរសៃឈាមបេះដូងមានច្រើនដូចជាឥឡូវយើងមើលកត្តាប្រឈមមុខកើតជំងឺសរសៃឈាមបេះដូងហ្នឹងទី1គឺវ័យចាស់ណែបាទវ័យចាស់ហ្នឹងជាទូទៅដូចបានលើកឡើងដដែលអញ្ចឹងមនុស្សយើងវាមានជំងឺហើយកុំយល់ថាខ្លួនឯងអត់ជំងឺនោះហើយអាជំងឺហ្នឹងវាសន្សំតាំងពីក្មេងរហូតដល់វ័យចាស់ដូចលើសឈាមអីស្មានយើងគេចរួចគេចមិនរួចទេណាអីខូចសរសៃឈាមជំងឺខូចសរសៃឈាមអីស្មានគេចរួចគេចមិនរួចទេហើយតែលើសឈាមខូចសរសៃឈាមវ័យចាស់ហ្នឹងវាទៅប្រមគ្នាហ្នឹងប្រឈមហ្នឹងអញ្ចឹងកត្តាប្រឈមនោះនៃកើតជំងឺសរសៃឈាមបេះដូងហ្នឹងដោយសារវ័យចាស់វាមានសរសៃឈាមរឹងក្រិនខ្លាញ់កកឃើញទេបាទបដើហើយហើយយើងមានបានដឹងណាវាមិនតាន់ធ្វើទុកមិនតាន់ធ្ងន់ហ្នឹងបាទអញ្ចឹងដោយសារវ័យចាស់ណាបងប្អូនបងយើងទទួលស្គាល់តាចាស់ហើយជំងឺវារួមរិតហើយបាទគ្រាន់តែថាការរួមរិតនៃជំងឺហ្នឹងវាខុសគ្នាអ្នកខ្លះវាតិចទៅអ្នកខ្លះវាច្រើនទៅណាអ្នកខ្លះក៏គេយល់ដឹងថែទាំទៅវាស្រាលទៅអ្នកខ្លះដែលគាត់មិនយល់ដឹងអំពីការថែទាំធ្ងន់ទៅណែវាចែណែប៉ុន្តែបើរឿងថាអត់ជំងឺហ្នឹងអានោះគ្មានទេកើតមកមានជំងឺតាំងពីក្មេងចាស់អត់ជំងឺមិនសន្សំ50 60 70ឆ្នាំហើយនិយាយមិនបានជំងឺមិនសូម្បីតែសន្សំលុយក៏បានដែរណែយើងមើលសន្សំមួយថ្ងៃតើ1000 2000លុយខ្មែរមើលហើយ70ឆ្នាំមើលបានប្រមាណគុណមើលបាទអញ្ចឹងវ័យចាស់ណាបាទដោយសារវ័យចាស់ហ្នឹងមួយទី2ដោយសារជក់បារីណែស្ដាប់ទៅបងប្អូនណាជក់បារីនេះនាំឲ្យខូចសរសៃឈាមបេះដូងហើយខូចសរសៃឈាមសួតអត់បានទេជក់បារីនេះអត់បានទេបងប្អូនណាឥឡូវហ្នឹងអ្នកជក់មិនទាន់ខូចណែហើយអ្នកខ្លះក៏ដឹងខ្ញុំជក់មកយូរហើយមិនទាន់ឃើញអីវាមិនទាន់មែនប៉ុន្តែវាខូចបដើវិទ្យាសាស្ត្រគេរកឃើញហើយណាមែនវិទ្យាសាស្ត្រគេចេះតែភូតភរយើងទេណាតែជក់បរិយខូចតែសៃឈាមហ่ะមុនក្រោយអញ្ចឹងហើយអ្នកខ្លះជក់20 30ឆ្នាំហើយទីផុតបានជំងឺសួតទីផុតបានជំងឺខូចសរសៃឈាមបេះដូងខូចសរសៃឈាមផ្សេងៗទៀតណាអញ្ចឹងដោយសារជក់បរិយហ្នឹងគឺប្រឈមដែរមនុស្សប្រុសទី3មនុស្សប្រុសប្រឈមខ្លាំងជាងមនុស្សស្រីបាទអ្នកកើតជំងឺកាំងបេះដូងនឹងច្រើនប្រុសបាទប្រឈមជាងហើយសំណួរសួរថាម៉េចបានទៅជាបរោះប្រឈមខ្លាំងជាងស្ត្រីព្រោះបរោះគាត់ចូលចិត្តអារឿងជក់រឿងផឹកហ្នឹងបាទខ្លាំងជាងតែអញ្ចឹងក៏កើតតែជំងឺនឹងច្រើនជាងមនុស្សប្រុសច្រើនអញ្ចឹងណាអូកត្តាមួយទៀតកត្តាហ្សែនអាហ្នឹងក៏មានដែរហ្សែនហ្នឹងចង់និយាយថាមានពូជពង
វងតកូលដែលកើតជំងឺកាំងបេះដូងហ្នឹងក៏ហ្សែនតតគ្នាមកហ្នឹងក៏អាចមានដែរប៉ុន្តែអាហ្នឹងវាជាទូទៅបើយើងយល់ដឹងថែទាំមកវាមិនអីទេប៉ុន្តែគ្រាន់តែថាគោលការណ៍សុខភាពណាបង្ហាញឲ្យឃើញថាហ្សែនហ្នឹងក៏ជាបញ្ហាដែរឆាប់ខូចសរសៃឈាមបេះដូងបាទពូជអ៊ំមកដល់ឥឡូវតវងតកូលមកសរសៃឈាមគាត់ហ្នឹងងាយខូចអញ្ចឹងកូនចៅហ្នឹងក៏ងាយខូចតាមហ្នឹងបាទនឹងការសិក្សាស្រាវជ្រាវគេរកឃើញណាអញ្ចឹងកតាប្រឈមមុខវ័យចាស់មួយជក់បរិយ2មិនភេទប្រុស3ហើយហ្សែន4អ5កើតជំងឺលើសឈាមមនុស្សដែលកើតជំងឺលើសឈាមហ្នឹងក៏ប្រឈមដែរប្រឈមខូចសរសៃឈាមបេះដូងហ្នឹងដែរពីព្រោះកាលណាយើងមានជំងឺលើសឈាមវាដាក់បន្ទុកទៅដល់បេះដូងណាដាក់បន្ទុកទៅដល់បេះដូងអញ្ចឹងបេះដូងប្រឹងខ្លាំងដល់បេះដូងប្រឹងខ្លាំងបាទគឺអាចប្រឈមបាទអាចប្រឈមខូចព្រោះវាហ្នឹងវា link គ្នាទៅវិញទៅមកណាបងបងប្អូនបាទ link គ្នាទៅវិញទៅមករវាងជំងឺលើសឈាមជំងឺបេះដូងទៅជាមួយគ្នានឹងឯងបាទមួយទៀតគឺដោយសារមានកូលេស្តេរ៉ុលឡើងខ្ពស់ពេកកាលណាមានខ្លាញ់ឡើងខ្ពស់ពេកវាដាក់បន្ទុកទៅប្រព័ន្ធឈាមរត់អញ្ចឹងកូលេស្តេរ៉ុលអាចរត់ទៅកកនៅកន្លែងណាមួយនៃសរសៃឈាមយើងចង្អៀតជាពិសេសកន្លែងដែលកកហ្នឹងមាន2មួយគឺខួរក្បាល2គឺសរសៃឈាមបេះដូងណា2សរសៃឈាមបេះដូងណាអញ្ចឹងហើយបងបងប្អូនប្អូនណាតែខ្លាញ់ឡើងខ្លាំងពេកតែឆែកមើលកូលេស្តេរ៉ុលឡើងខ្ពស់ពេកអត់បានទេបាទនឹងអាសាមើលទៅខ្លាញ់កូលេស្តេរ៉ុលឡើងខ្លាំងហ្នឹងគឺប្រឈមច្រើនណាអញ្ចឹងអ្នកដែលគាត់កើតមានកូលេស្តេរ៉ុលឡើងខ្ពស់អាហ្នឹងគឺខ្លាញ់ឡើងខ្ពស់ពេកក៏អាចប្រឈមនឹងកើតជំងឺខូចសរសៃឈាមបេះដូងហើយតែខូចហើយប្រឈមកាំងចឹងឯងអមួយទៀតគឺអ្នកកើតជំងឺទឹកនោមផ្អែមជំងឺទឹកនោមផ្អែមនេះវាបំផ្លាញសរសៃឈាមយើងណាបាទគិតមិនផុតអំពីជំងឺលើសឈាមជំងឺបេះដូងហើយនឹងជំងឺផ្សេងផ្សេងទៀតដែលប្រព័ន្ធឈាមរត់ខូចហ្នឹងគឺប្រឈមណាណាទឹកនោមផ្អែមហ្នឹងមេបកអាហ្នឹងមេបកគេឯងហើយបាទដែលនាំឲ្យខូចសរសៃឈាមហ្នឹងដោយសារស្ករហ្នឹងអចំណុចមួយទៀតអ្នកធាត់លើសទម្ងន់ការធាត់លើសទម្ងន់នេះក៏ប្រឈមដែរណាពីព្រោះការណាធាត់វាបង្ហាញថាខ្លាញ់ច្រើនហើយបាទហើយបើខ្លាញ់ហ្នឹងវានៅក្នុងសរសៃឈាមច្រើនទៀតអានឹងប្រឈមបាទអញ្ចឹងស៊ីសងកតាយើងថែទាំគ្រាន់តែការស្រាវជ្រាវរកឃើញថាអ្នកធាត់ប្រឈមដែរតែអ្នកកាំងហ្នឹងមិនជាធាត់ទេជាទូទៅស្គមហ្នឹងក៏កាំងដែរណាបាទស្គមកាំងជួនកាលអាខ្លាញ់ក្រៅខ្លួនវាអត់សូវមានតែអាខ្លាញ់ក្នុងសរសៃឈាមវាមានច្រើនអ្នកធាត់ខ្លះគាត់មានខ្លាញ់ក្រៅសរសៃឈាមវាច្រើនតែអាខ្លាញ់ក្នុងសរសៃឈាមវាតិចណែអញ្ចឹងណាអញ្ចឹងដោយមនុស្សយើងនឹងការថែទាំបាទវាអត់ដូចគ្នាទាំងអស់ទេប៉ុន្តែអ្នកកាំងហ្នឹងឃើញដូចជាមិនធាត់ប្រមាណទេច្រើនគ្នាតាបាទអ្នកខ្លះក៏ធាត់ទៅបើឃើញភាកតិចដែរអូអ្នកដែលមានជំងឺតម្រង់នោមក៏នាំឲ្យកាំងបេះដូងបានដែរនាំឲ្យខូចសរសៃឈាមបេះដូងបានដែរហើយសំណួរសួរថាចុះកាលណាបញ្ហាតម្រង់នោមសោះមិនក៏ទៅជាខូចសរសៃឈាមកើតដោយសារតម្រង់នោមវាជួយរក្សាសម្ពាធឈាមណាជួយរក្សាសម្ពាធឈាមមុនពេលដែលមនុស្សខូចតម្រង់នោមសម្ពាធឈាមហ្នឹងគឺចាប់ដើមប្រែប្រួលតែកាលណាសម្ពាធឈាមចាប់ដើមប្រែប្រួលនាំឲ្យសរសៃឈាមហ្នឹងខូចដែរឃើញទេបាទអ្នកមិនហាត់ប្រាណណែអ្នកមិនហាត់ប្រាណណែអញ្ចឹងគឺអ្នកហ្នឹងក៏មិនហាត់ប្រាណហ្នឹងក៏ជាបញ្ហាមួយដែរដែលនាំឲ្យ
បាទនាំឲ្យខូចសរសៃឈាមហ្នឹងព្រោះអញ្ចឹងហើយបានមនុស្សយើងគេតម្រូវឲ្យយើងហាត់ប្រានដើម្បីអីដើម្បីឲ្យសរសៃឈាមហ្នឹងវាដើរវាទន់វាស្វិតហើយវាជួយរំលាយណាជួយរំលាយខ្លាញ់ហ្នឹងអមួយទៀតអ្នកកើត stress អ្នកដែលកើត stress ខ្លាំងពេកហ្នឹងក៏អត់បានដែរណាបាទអ្នកកើត stress ហ្នឹងប៉ះពាល់ទៅដល់សរសៃឈាមខ្លាំងណាប៉ះពាល់ដល់សរសៃឈាមតែកើត stress ហ្នឹងអត់បានទេណាប្រឈមកាំងបេះដូងប្រឈមខូចសរសៃឈាមហ្នឹងអមួយទៀតគឺអាហារមិនល្អបាទអាហារមិនល្អអាហារមិនល្អហ្នឹងអាហារយ៉ាងម៉េចអាហារវិចខ្ចប់អាហារកែច្នៃអាហារសាច់អាហារខ្លាញ់ណាអាហារសម្បូរទៅដោយពពួកអញ្ចឹងអញ្ចឹងអាហ្នឹងគឺប្រឈមហើយហើយមនុស្សឥឡូវសម្បូរអាហារអញ្ចឹងណាបាទអាហារសាច់អាហារខ្លាញ់អាហារវិចខ្ចប់អាហារកែច្នៃណាសោតអាហារហ្នឹងគឺសឹង 90% នៃអាហាររបស់យើងសពថ្ងៃគឺអាហារអស់ហ្នឹងហើយអញ្ចឹងរឿងអីដែលវាមិនកើនខ្លាញ់បាទអាហារចូលសុទ្ធតែអាហារខ្លាញ់ចំណែកអារលាយទៅវិញអត់មានបានរលាយផងហ្នឹងចូលច្រើនរលាយតិចហើយអញ្ចឹងរឿងអីដែលវាមិនកកខូចសរសៃឈាមហើយសរសៃឈាមដែលត្រូវខូចខាតហ្នឹងវាបេះដូងនឹងឯងហើយនឹងសរសៃឈាមគូក្បាលនឹងឯងខ្លាំងជាងគេបាទព្រោះកន្លែងហ្នឹងវាចង្អៀតណាអញ្ចឹងអាហារមិនល្អហ្នឹងក៏ជាផ្នែកមួយនៃការខូចសរសៃឈាមគ្រឿងស្រវឹងណាអ្នកទទួលទានគ្រឿងស្រវឹងហ្នឹងក៏ខូចសរសៃឈាមដែរបាទគ្រឿងស្រវឹងជាតិអកុលជាតិពុលចូលក្នុងហ្នឹងរឿងអីវាមិនខូចបាទអញ្ចឹងនេះជាចំណុចមួយទៀតដេកមិនលក់ណាដេកមិនគ្រប់អានេះក៏ខូចសរសៃឈាមដែរអ្នកដេកមិនគ្រប់បាទអញ្ចឹងច្រើនណាបងៗបងប្អូនណាកាលណាដេកមិនគ្រប់ធ្វើឲ្យបេះដូងយើងញ័របេះដូងយើងដើរញាប់តែកាលណាបេះដូងដើរញាប់នាំឲ្យខូចសរសៃឈាមណែឃើញទេវាឡើងតគ្នាអញ្ចឹងបាទអញ្ចឹងហើយយើងស្ដាប់ទៅឥឡូវខ្ញុំបញ្ជាក់ឡើងវិញថាតើមូលហេតុអីខ្លះនាំឲ្យសរសៃឈាមយើងខូចឬក៏មានជំងឺសរសៃឈាមបេះដូងមិនតែសរសៃឈាមបេះដូងទេណាតាមពិតសរសៃឈាមមកតួខ្លួនហ្នឹងគ្រាន់តែយើងនិយាយតាក់ទងទៅនឹងជំងឺកាំងបេះដូងអញ្ចឹងវាសរសៃឈាមបេះដូងហ្នឹងដែលជាមេអញ្ចឹងកត្តាដែលនាំឲ្យយើងកើតមានជំងឺខូចសរសៃឈាមបេះដូងនិងសរសៃឈាមផ្សេងៗទៀតហ្នឹងដោយសារអីទី1វ័យចាស់ទី2ជក់បារីណាទី3គឺភេទប្រុសភេទប្រុសនឹងងាយខូចណាជាងមនុស្សស្រីហើយទី4សែនទី5កើតជំងឺលើឈាមទី6កើតជំងឺខ្លាញ់ឡើងខ្ពស់ក្នុងសរសៃឈាមគេហៅថាកូលេស្តេរ៉ុលហ្នឹងទី7ជំងឺទឹកនោមផ្អែមទី8ធាត់លើសទម្ងន់ទី9ជំងឺតម្រងនោមទី10មិនហាត់ប្រាណទី6កើតជំងឺ stress ទី7អាហារមិនមានសុខភាពល្អអាហារខ្លាញ់អាហារសាច់អាហារវិខ្ចប់ណាទី10គ្រឿងស្រវឹងច្រើនពេកបាទទី11ដេកមិនគ្រប់ណាដេកមិនគ្រប់គេទេអញ្ចឹង11ចំណុចនេះឯងដែលជាមូលហេតុនាំឲ្យខូចសរសៃឈាមបេះដូងហើយមិនមែនតែសរសៃឈាមបេះដូងទេសរសៃឈាមកន្លែងផ្សេងទៀតក៏ខូចដែរណាគ្រាន់តែយើងនិយាយពីរឿងសរសៃឈាមបេះដូងហ្នឹងបាទអញ្ចឹងទាំងអស់ហ្នឹងជាកត្តានាំឲ្យខូចហើយពេលខ្លះមូលហេតុមួយវាផ្សំជាមួយមូលហេតុមួយផ្សេងទៀតរុញបញ្ហាកើតឡើងណាឧទាហរណ៍ថាយើងមាន stress បន្តិចទៅអាហារវាមិនល្អបន្តិចទៅហ៎ពេលខ្លះជួបបរិយថែមបន្តិចទៀតទៅឃើញទេអញ្ចឹងវាផ្សំបញ្ចូលគ្នាណាមួយហ្នឹងវាជំរុញបន្ថែមមួយទៀតមកកើតរឿងបដ ாய்
ណែអានឹងអញ្ចឹងឯងតែចង់បញ្យលជូនបងបងពុទ្ធរបានជ្រាបអញ្ចឹងណាបាទអញ្ចឹងយើងដឹងទាំងអស់គ្នាហើយកើតមានជំងឺខូចសរសៃឈាមឯដូងហ្នឹងណាហើយអត់ដឹងខ្លួនទេមនុស្សសពថ្ងៃអត់ដឹងខ្លួនថាខ្លួនឯងកំពុងតែកើតមានជំងឺខូចសរសៃឈាមឯដូងទេបាទឥឡូវចូលទៅដល់មួយចំណុចទៀតតើរយៈពេលប៉ុណ្ណាអាចសង្គ្រោះជំងឺកាំងឯដូងបានអញ្ចឹងយើងនិយាយមូលប្រធានបទយើងនិយាយពីរឿងកាំងឯដូងប៉ុន្តែចង់បញ្ជាក់ជូនថាជំងឺកាំងឯដូងវាកើតឡើងដោយសារជំងឺខូចសរសៃឈាមឯដូងហើយខូចសរសៃឈាមឯដូងវាកើតឡើងដោយសារមូលហេតុទាំង11ចំណុចម្បាញ់មិញដែលខ្ញុំបានលើកឡើងឲ្យបងបងប្អូនបានជ្រាបហើយពេលខ្លះជំងឺហ្នឹងគឺវាផ្សំរួមគ្នាហើយបើយើងអត់គិតគូរថែទាំសោះណាអាបញ្ហាកើតមានខ្ញុំលើកថែមតិចទៀតបាទអាបញ្ហាកើតមានដូចអាហារយើងសពថ្ងៃអាហារខ្លាញ់អាហារវិចខ្ចប់អាហារកែច្នៃអូពេលខ្លះយើងមានគ្រឿងស្រវឹងពេលខ្លះដេកមិនគ្រប់ពេលខ្លះយើងមានជំងឺទឹកនោមផ្អែមមានជំងឺតម្រង់នោមហើយពេលខ្លះយើងអត់បានហាត់ប្រានណាមានកូលេស្តេរ៉ុលឡើងខ្ពស់ជួនកាលវ័យក៏កាន់តែជ្រេពេលខ្លះជក់បារីទៀតនេះទេហើយអាកតាទាំងអស់នឹងសុទ្ធតែកតាអវិជ្ជមានច្រើនប៉ុន្តែដល់ពេលថែទាំអត់មានសោះណាអាការជួយសម្រួលទៅវិញដើម្បីការពារកុំឲ្យកើតនេះតែទេមើលយើងគិតមើលឥឡូវមើលវាសំហេតុសំផលទេឬក៏យើងថាវាទំនងវាដាច់ខាត់ត្រូវតែកើតទេណាចម្លើយវិញថាបើវាមិនកើតជំងឺកាំងបេះដូងខូចសរសៃឈាមបេះដូងឬសរសៃឈាមផ្សេងៗទៀតបើមិនកើតទេគឺចម្លែកបាទយើងនិយាយភាសាហ្នឹងណាបាទចុះអ្វីអ្វីរឿងអាក្រក់ទាំង11ចំណុចហ្នឹងយើងផ្ទុកទៅអស់ហើយហ្នឹងហើយចំណែកអាការថែទាំអត់មានផងហ្នឹងអញ្ចឹងរឿងអីដែលវាមិនកើតវាសំតែកើតនឹងឯងហ្នឹងយើងនិយាយភាសាងាយស្ដាប់ថាសំនឹងកើតនឹងឯងអ្វីអ្វីទាំងអស់មើលចាស់ជរាជក់បរិយភេទប្រុសមានបញ្ហាហ្សែនកើតជំងឺលើឈាមកូលេស្តេរ៉ុលឡើងខ្ពស់កើតជំងឺទឹកនោមផ្អែមធាត់ដុះពោះធាត់លើសទម្ងន់នៅជំងឺតម្រង់នោមមិនហាត់ប្រានកើតជំងឺ stress អាហារមិនល្អគ្រឿងស្រវឹងដេកមិនគ្រប់ណាទាំងអស់ហ្នឹងគឺសុទ្ធតែជាកតាធ្វើឲ្យសរសៃឈាមខូចបាទអចំណែកនិយាយពីរឿងកតាថែទាំសេរ៉ូសុតបាទសេរ៉ូសុតណាអញ្ចឹងឥឡូវចូលទៅដល់ចំណុចមួយទៀតថាតើរយៈពេលប្រមាណអាចសង្គ្រោះជំងឺកាំងបេះដូងបានចង់និយាយថាបើកើតកាំងបេះដូងហើយណាតើយើងត្រូវការពេលប្រមាណដើម្បីសង្គ្រោះជំងឺកាំងបេះដូងជាជំងឺសង្គ្រោះបន្ទាន់ដែលត្រូវការពេលវេលាបន្ទាន់បំផុតបើតាមការសិក្សាស្រាវជ្រាវនៅសាលាពេទ្យ Harvard នៅសហរដ្ឋអាមេរិកប្រសិនបើការកកស្ទះមិនត្រូវបានសម្អាតក្នុងរយៈពេលជាង3ម៉ោងនោះទេ 90% នៃបេះដូងដែលចិញ្ចឹមដោយឈាមនឹងត្រូវស្លាប់ឃើញទេស្ដាប់ស្ដាប់តាមការសិក្សាស្រាវជ្រាវនៅសហរដ្ឋអាមេរិកនឹងបង្ហាញថាបើសិនការកកស្ទះនៃសរសៃឈាមបេះដូងហ្នឹងមិនត្រូវបានសម្អាតក្នុងរយៈពេលជាង3ម៉ោងនោះទេជាង3ម៉ោងនោះទេ 90% នៃជំងឺបេះដូងដែលចិញ្ចឹមដោយ 90% នៃផ្នែកដែលបេះដូងដែលចិញ្ចឹមដោយឈាមនឹងត្រូវស្លាប់អញ្ចឹងសរុបទៅថារយៈពេលជាង3ម៉ោងបើយើងអត់សង្គ្រោះមនុស្សនឹងបានទេគឺត្រូវស្លាប់ហើយណាឧទាហរណ៍ថាចៃដន្យថានៅឆ្ងាយទៅចុះនៅឯណាឯណីអញ្ចឹងទៅអត់មានពេទ្យមានអីអញ្ចឹងហួស3ម៉ោងទៅហើយណាបាទជាទូទៅអានឹងស្ថិតិដែលគេរកឃើញណា
អញ្ចឹងបងបងប្អូនប្អូនដឹងទៅបើសិនក្នុងករណីមានបងប្អូនកូនចៅសាច់ញាតិសន្តានអ្នកចិត្តខាងមិត្តភ័ក្តិអីយ៉ាងណាដែលគាត់ចាប់ដើមកៀងនឹងហើយដាច់ខាត់រូតរះធ្វើម៉េចឲ្យទៅដល់មន្ទីរពេទ្យដើម្បីសង្គ្រោះអត់នៅអុចធូបអុចទៀនបែបបន់ណាដបូកនេះដបូកនោះអត់មានទេណាបាទអត់មានទេណាដុតទៀនអុចធូបអីណាថ្វាយអង្គមអីអត់មានទេយកទៅបន្ទាន់បើមិនតាន់ទេលើសពី3ម៉ោងទៅហើយបាទអញ្ចឹងនឹងស្ថិតិដែលគេបង្ហាញឃើញនៅសាលាពេទ្យ Harvard នៅសហរដ្ឋអាមេរិកណាអញ្ចឹងបងបងប្អូនយល់ទៅបាទនឹងបញ្ជាក់ជូនឲ្យច្បាស់អញ្ចឹងឥឡូវចូលទៅដល់របៀបព្យាបាលតើកើតមានជំងឺកៀងបេះដូងនេះត្រូវព្យាបាលរបៀបម៉េចព្យាបាលទី1បែងចែកជា2ករណីព្យាបាលទី1គឺដំណាក់កាលឲ្យរោគសញ្ញាដំបូងដំបូងបាទអញ្ចឹងដំណាក់កាលឲ្យរោគសញ្ញាដំបូងដំបូងនេះបានន័យថាស្ថិតនៅក្នុងជំងឺដែលមិនទាន់កៀងនៅឡើយទេគឺស្ថិតនៅក្នុងជំងឺខូចសរសៃឈាមបេះដូងដែលឲ្យរោគសញ្ញាធ្ងន់ធ្ងរអាហ្នឹងគឺយើងប្រើផលិតផលបាទយើងប្រើផលិតផលបន្ទាន់តែម្ដងអត់មាននៅឯអង្គទេណាព្រោះវាអត់ទាន់កៀងទេណាប៉ុន្តែវាឲ្យរោគសញ្ញាដំបូងដំបូងហ្នឹងដូចជាចុកទ្រូងញឹកញាប់ដូចជាហត់ញឹកញាប់ដូចជាស្ពឹកផ្នែកខាងឆ្វេងហ្នឹងញឹកញាប់ចាក់ដោតនៅបេះដូងញឹកញាប់ណារឹងធ្ងៀមញឹកញាប់អូអាហ្នឹងគឺដាច់ខាតត្រូវមកដោះស្រាយបន្ទាន់បាទបើមិនចង់ឲ្យកៀងនេះដោះស្រាយហើយបើចង់កៀងទុកសិនទៅហើយមិនយូរទេតិចកៀងហើយបាទអញ្ចឹងទី1គឺត្រូវប្រើប្រាស់ផលិតផលផលិតផលដែលត្រូវប្រើហ្នឹងមានផលិតផលបាទចូល4 5មុខជាពិសេស Collexy Plus Collexy Plus ហ្នឹងគឺចាំបាច់ថ្មងបាទព្រោះអាហ្នឹងវាទៅជួយរំលាយ Cholesterol វាទៅជួយបើកសរសៃឈាមឲ្យឈាមហូរស្រួលមិនថារឿងកន្លែងបេះដូងតាណាក៏ដោយណាហើយយើងប្រើប្រាស់ផលិតផលពួក spirulina maca ដែលសម្បូរទៅដោយប្រូតេអ៊ីនដើម្បីទៅរំលាយខ្លាញ់អស់ហ្នឹងបាទបូករួមជាមួយនឹងវីតាមីន C បូករួមជាមួយទឹក chlorophyll អីជាដើមឡាក់ហ្នឹងអាហ្នឹងគឺប្រើទៅហើយបើអាចប្រើអុកស៊ីហ្សែនមួយទៀតដើម្បីផ្ដល់អុកស៊ីហ្សែនឲ្យគ្រប់គ្រាន់បាទហ្នឹងចង់បញ្ជាក់ជូនអញ្ចឹងណាផលិតផលនេះក្នុងករណីដែលយើងទំតែឲ្យរោគសញ្ញាដំបងដំបងហ្នឹងការពាររួចស្រេចមិនឲ្យកៀងបានទេបើយើងបានប្រើឲ្យបានជាប់លាប់ជាប់លាប់នឹងប្រហែលអាចថាចូល2ទៅ3ខែទៅបាទប្រើ2ទៅ3ខែទៅអាហ្នឹងគឺយើងអត់កៀងទេពីព្រោះការឲ្យយើងប្រើឲ្យមិនមែនប្រើតែផលិតផលទេត្រូវអនុវត្តគោលការណ៍ទៀតណាបាទគោលការណ៍យ៉ាងណាខ្ញុំនឹងជម្រាបជូនអញ្ចឹងមានន័យថាយើងត្រូវប្រើផលិតផលដាច់ខាតអាហ្នឹងក្នុងដំណាក់កាលឲ្យសញ្ញាដំបងដំបងណាគឺត្រូវតែប្រើឲ្យបើអត់ប្រើអត់បានទេអាហ្នឹងបើសិនបងបងប្អូនប្អូនមិនចង់កៀងទេមិនចង់កៀងបេះដូងទេគឺប្រើឲ្យហើយបាទតែមានរោគសញ្ញាដំបងដំបងហ្នឹងគឺប្រើដាច់ខាតតែបងកុំនៅណាហើយបើយល់ល្អទៀតឥឡូវនេះយើងអត់ទាន់មានឲ្យសញ្ញាអីសោះបាននេះថាសុខភាពបេះដូងនៅល្អតែបើយើងចង់ថែទាំកុំឲ្យកើតជំងឺកៀងបេះដូងហ្នឹងយើងប្រើឲ្យហើយអាហ្នឹងល្អបំផុតសូម្បីតែប្រើត្រឹម spirulina maca ហ្នឹងក៏ជួយដែរពីព្រោះវីតាមីនប្រូតេអ៊ីនរ៉ែទាំងអស់ហ្នឹងសុទ្ធតែទៅជួយរំលាយខ្លាញ់ទៅជួយរំលាយអាខ្លាញ់ផងជួយប្រព័ន្ធសរសៃប្រសាទផងដូចខ្ញុំបានពន្យល់នៅវីដេអូមុនដល់8ភាគនោះថាវាមានប្រយោជន៍យ៉ាងណាវីតាមីនប្រូតេអ៊ីនរ៉ែទាំងអស់ហ្នឹងដែរបងបងប្អូនបានស្ដាប់ហ្នឹងអាចយល់ហ្នឹងណាអញ្ចឹងហ្នឹងគឺទី1ដែលយើងត្រូវអនុវត្តសម្រាប់
ដោះស្រាយបញ្ហាឲ្យសញ្ញាដំបងដំបងមុនកៀងបេដូងហ្នឹងគឺផលិតផលអស់ហ្នឹងណាខ្ញុំមិនបកស្រាយពន្យល់ឲ្យយូរទេក៏តាក់ទងនៅទូនីតិរបស់ផលិតផលនោះវាវែងឆ្ងាយហ៎បាទអគោលការណ៍ដែលត្រូវអនុវត្តឲ្យសុខភាពល្អហ្នឹងគឺត្រូវតែអនុវត្តទៀតមិនមែនថាប្រើផលិតផលចឹងហើយស្រាប់តែយើងអាងតែផលិតផលហើយពង្រើយកន្តើយអត់ចង់យល់ចង់ចេះចង់ដឹងផលិតផលពេលខ្លះជួយអត់ឈ្នះទេបាទជួយអត់ឈ្នះទេព្រោះជំងឺដូចខ្ញុំនិយាយថាមនុស្សយើងម្នាក់ម្នាក់នេះបកកជំងឺដាក់ខ្លួនឯងតែតាមពិតដូចនៅក្នុងប្រធានបទខាងដើមទ្រឹស្ដីខាងដើមថាបើយើងមិនថែទាំទេមានន័យថាយើងកំពុងសន្សំជំងឺដាក់ខ្លួនឃើញទេអញ្ចឹងតែយើងអត់ថែទាំជំងឺនឹងវាកើតឡើងហើយហើយបើយើងអនុវត្តគោលការណ៍ថែទាំវាមិនងាយកើតអានឹងមានអីប្របាកដោះស្រាយមិនបាក់យល់ស្រួលយល់បំផុតហ្នឹងឃើញទេចឹងអនុវត្តគោលការណ៍តមហាបឋមទី1ហាមហូបអាហារខ្លាញ់ណាអ្នកដែលកើតចឹងហើយអាហារខ្លាញ់ហាមបាទមានឆាមានចៀនមានប្រើខ្លាញ់ជ្រូកអីគឺអត់ទេហាមដាច់ខាតហើយណានឹងសម្រាប់បងប្អូនបងប្អូនដែលមានរោគសញ្ញាប្រុងកៀងបេះដូងហ្នឹងខូចសរសៃឈាមបេះដូងហ្នឹងហាមដាច់ខាតហើយអាហារខ្លាញ់ណាប្រើខ្លាញ់ជ្រូកហ្នឹងបើប្រើខ្លាញ់អូលីវប្រើអីចឹងទៅបាទខ្លាញ់ដែលគេហៅថាពពោះunsaturated fat ទៅណាខ្លាញ់ដែលវាមិនកកណាបាទទី2កាត់បន្ថយអាហារសាច់អាហារកែច្នៃអាហារវេចខ្ចប់ណានឹងត្រូវអនុវត្តតមស្រាស្រាបៀណាបយ៉ាអីហ្នឹងមិនមែនថាអូអត់ផឹកស្រាផឹកបយ៉ាអត់ទេណាតមទាំងអស់ឈប់ជក់បារីណាដាច់ខាតហើយអត់ឲ្យជក់ទៀតទេណាដេកឲ្យគ្រប់គ្រាន់នឹងគោលការណ៍សុខភាពសម្រាប់ជំងឺឲ្យសញ្ញាមុនកៀងបេះដូងហ្នឹងបាទបំបត្តិ stress ណាអា stress នេះក៏ជាបញ្ហាអញ្ចឹងបានខ្ញុំលើកឡើងខាងដើមថាពេលខ្លះយើងមានអាជំងឺហ្នឹងប៉ុន្តែដល់វាមាន stress ថែមទៀតរុញបញ្ចូលគ្នាបណ្ដោយគេណារុញបញ្ចូលគ្នាណាហ្នឹងចង់បញ្ចូលជូនអញ្ចឹងណាបាទអញ្ចឹងអនុវត្តគោលការណ៍តាហ្នឹងមានន័យថាផលិតផលត្រូវប្រើអូបន្ទាប់ពីប្រើហើយក៏ត្រូវអនុវត្តគោលការណ៍ដែរមានន័យថាតមខ្លាញ់តមឆាជៀនអីចឹងទៅកាត់បន្ថយអាហារសាច់អាហារកែច្នៃណាតមស្រាបៀឈប់ជក់បរិយដេកឲ្យគ្រប់បំបត្តិ stress បាទអញ្ចឹងហ្នឹងគឺជាគោលការណ៍ដោះស្រាយចំណុចទី1បើមិនតន់កៀងទេប៉ុន្តែបើចូលទៅដល់ដំណាក់កាលកៀងណាគេហៅថាជំងឺ heart attack ត្មងហើយកៀងហើយអានឹងអត់នៅអល់ឯងទេដូចបានលើកឡើងអញ្ចឹងថាដាច់ខាតត្រូវតើដឹកបញ្ជូនមនុស្សដែលឈឺហ្នឹងគឺទៅមន្ទីរពេទ្យបន្ទាន់បាទហើយតែចូលកៀងហើយចូលទៅដល់កន្លែងសង្គ្រោះបន្ទាន់អញ្ចឹងក្រុមគ្រូពេទ្យគាត់មានវិធីរបស់គាត់ហើយកន្លែងដែលសង្គ្រោះបន្ទាន់ផ្នែកបេះដូងហ្នឹងវិធីព្យាបាលដល់ដំណាក់កាលតែកៀងហ្នឹងគឺមានតែវិធីមួយគត់ដែលគេត្រូវធ្វើហ្នឹងគឺហៅថា angioplasty ណាមានន័យថាវិធីបាញ់រសរចូលកន្លែងដែលស្ទះបាទដើម្បីបើកផ្លូវឈាមព្រោះស្ទះហើយអញ្ចឹងគេត្រូវបាញ់រសរចូលហ្នឹងឃើញទេហៅថា angioplasty ហ្នឹងឃើញទេអាហ្នឹងគឺវិធីហ្នឹងដែលសពថ្ងៃគឺគេធ្វើបាទហើយជោគជ័យបើតន់ប៉ុន្តែកុំភ្លេចកុំឲ្យហួស3ម៉ោងណាតើហួស3 4 5ម៉ោងណាទៅហើយចាប់ហើយធ្វើលេងកើតអាហ្នឹងបាទអញ្ចឹងសួរថាវិធីហ្នឹងគេធ្វើយ៉ាងម៉េចវិធីហ្នឹងគឺចូលទៅគឺដាច់ខាត់គេត្រូវអេកូអីមើលចឹងទៅឲ្យឃើញជាក់ស្ដែងថាមនុស្សហ្នឹងកៀងបេះដូងមែនឃើញទេ
បាទអញ្ចឹងគេចូលទៅបាទត្រូវអេកូអីភ្លាមភ្លាមហ្នឹងអត់មានយូរទេបន្ទាប់ពីឃើញដឹងថាអឺកៀងបេះដូងហើយណាពេលនោះគឺគេប្រើវិធីចាក់ណាចាក់រសរចូលបាទការចាក់រសរចូលហ្នឹងវាមាន2កន្លែងគេអាចចាក់នៅនឹងដៃអាចចាក់នៅនឹងក្បែរកលៀននៅផ្លូវក្បែរកលៀនណាបាទចាក់ទៅគឺដើម្បីរុញរសរហ្នឹងចូលទៅបាទចាក់រុញរសរចូលទៅបាទអញ្ចឹងចូលទៅកន្លែងណាកន្លែងនៃស្ទះហ្នឹងបាទដំបូងមិនតាន់ដាក់រសរទេគេត្រូវរុញអាពេតប៉ោងចូលទៅសិនព្រោះនៅបច្ចេកវិទ្យាហ្នឹងគឺត្រូវរុញពេតប៉ោងចូលទៅសិនបាទតាមពិតអាហ្នឹងវាដូចពេតប៉ោងអញ្ចឹងណាគេហៅបលូនហ្នឹងបាទរុញរាវចូលទៅដល់ហ្នឹងទៅដល់កន្លែងដែលតសៃឈាមបេះដូងហ្នឹងហើយគេប្រើអេកូថតបាទប្រើអេកូថតបាទថតមើលទៅឃើញថាប្រើចាក់ទៅដល់ហ្នឹងវាមានច្រើនតង់គេបាញ់ទឹកខ្មៅបញ្ចូលទៀតបាញ់ទឹកខ្មៅបញ្ចូលបាទដើម្បីឲ្យដឹងថាតើវាស្ទះហ្នឹងនៅកន្លែងណាពិតប្រាកដបាទជួនកាលអាការថតពីដំបូងហ្នឹងវាមិនទាន់យល់ដឹងកាំងហើយប៉ុន្តែចង់និយាយថាវាមិនទាន់ថាអូវានៅកន្លែងនេះនៅកន្លែងនោះឲ្យច្បាស់អញ្ចឹងដើម្បីច្បាស់ខាងវិជាពេទ្យហ្នឹងគេបាញ់ទឹកខ្មៅចូលទៅបាទទឹកខ្មៅចូលទៅក្នុងសរសៃឈាមបេះដូងដើម្បីឲ្យឃើញថាកន្លែងដែលស្ទះហ្នឹងគឺវាមានលក្ខណៈរួមតូចជាងគេបំផុតដែលទឹកខ្មៅហ្នឹងចូលទៅបង្ហាញឃើញទេបាទហើយដល់ពេលគេឃើញកន្លែងនឹងស្ទះហើយគេចាប់ដើមបាញ់ពេតប៉ោងចូលទៅហើយណាបាញ់ទៅដល់កន្លែងស្ទះហើយគេចាប់ដើមបំប៉ោងពេតប៉ោងហ្នឹងឲ្យទៅសៃឈាមកន្លែងហ្នឹងវាបើកបាទឲ្យទៅសៃឈាមកន្លែងហ្នឹងវាបើកព្រោះកន្លែងហ្នឹងវាមានខ្លាញ់ណាដល់មានខ្លាញ់អញ្ចឹងវាត្រូវបើកដើម្បីចំហធំបាទអូដល់ពេលបើកហើយហ្នឹងឈាមវាហូរតែកាលណាបើកឈាមវាហូរហើយបាទពេលដែលឈាមវាហូរល្អហើយពេលហ្នឹងគឺគេចាប់ដើមបាទដកតយោនឹងមកវិញហើយតយោនឹងគេយកមកអនុវត្តគោលការណ៍មួយគឺគេហៅប្រើរសរដែលភាសាអង់គ្លេសប្រើពាក្យ stent អញ្ចឹងគេដាក់ឲ្យត្រូវជាមួយអា stent ហ្នឹងអា stent ហ្នឹងឲ្យត្រូវជាមួយនឹងតយោហ្នឹងมันធំពេកมันតូចពេកណាអសោកចូលម្ដងទៀតបាទសោកចូលម្ដងទៀតទៅដល់កន្លែងដែលស្ទះហ្នឹងអើឯងទៅដល់ដាក់តយោហ្នឹងបំប៉ោងអាបលូនហ្នឹងអាពេតប៉ោងហ្នឹងអញ្ចឹងពេលនោះគឺអារសរហ្នឹងវានៅជាប់កន្លែងហ្នឹងហើយគេបន្ធូរមកវិញដកមកគឺរសរនៅជាប់ហ្នឹងមួយជីវិតបាទអឺនឹងហើយគេហៅថាបេះដូងដាក់រសរណាបេះដូងដាក់រសរដាក់ដែកហ្នឹងណាអញ្ចឹងវាដាក់ចោលហ្នឹងមួយជីវិតទៅអញ្ចឹងទៅឈាមវាហូរបានទៅលែងអីណាបាទហើយក៏ប៉ុន្តែក្នុងកំឡុងពេលដែលដំណើរការនៃការដាក់នឹងវាធ្វើឲ្យតឹងដែលអតិថិជននឹងមានអារម្មណ៍អ្នកឈឺនឹងអ្នកជំងឺនឹងអារម្មណ៍តឹងអញ្ចឹងទៅនៅនឹងផ្លូវខ្លះគេចាក់គេចាក់ដៃអ្នកខ្លះទៀតចាក់ផ្លូវបើចាក់ផ្លូវវាស្រួលជាងព្រោះសរសៃឈាមវារត់ត្រង់លឿនតែបើចាក់ដៃវាយឺតបន្តិចបាទប៉ុន្តែស៊ីសងកន្លែងណាដែលគេត្រូវការចាក់នោះឯងណាអញ្ចឹងនឹងហៅថាចូលសង្គ្រោះបន្ទាន់គឺប្រើពាក្យថា angioplasty angioplasty ហ្នឹងគឺមានន័យថាគេប្រើដើម្បីដាក់សសរចូលបាទនឹងចង់និយាយអញ្ចឹងណាដែលគេព្យាបាលសប្ដងថ្ងៃហ្នឹងបាទអញ្ចឹងរសរហ្នឹងបងប្អូនមើលទៅនឹងរសរអញ្ចឹង
បាទហើយដាក់ចូលទៅដកពេលប៉ោងចេញអញ្ចឹងវានៅជាប់មួយជីវិតហ្នឹងទៅបាទប៉ុន្តែសំណួរសួរថាចុះអាចខូចឯរសរហ្នឹងជាទូទៅងាយទេប៉ុន្តែមានករណីមួយមួយជួនកាលខ្លាញ់ហ្នឹងវាបុកតាមរសរហ្នឹងបាទប៉ុន្តែរសរសម័យទំនើបនេះឥឡូវគេកែអស់ហើយបាទគេកែមកល្អគេកែព្រោះវាមានធម្មតាកាលណាធ្វើទៅមានកំហុសដល់កំហុសអញ្ចឹងគេកែហ្នឹងមកណាបាទអឺអញ្ចឹងបេះដូងយើងបន្ទាប់ពីដាក់រសរហើយបាទវាដើរល្អវិញបាទប៉ុន្តែយ៉ាងណាក៏នៅថាស្ថិតនៅក្នុងការថែទាំយ៉ាងតិចក៏ចូលប្រមាណខែដល់3ខែយ៉ាងតិចណាសកម្មភាពអីការងារអីមកមកបានប៉ុន្តែធ្ងន់ធ្ងរបានទេណាប៉ុន្តែដល់ពេលវាស្មទៅលេងអីហើយធ្វើការងារអីធម្មតាបានដូចគេដូចឯងអញ្ចឹងប៉ុន្តែសុំសំណួរសួរថាចុះដល់ដំណាក់កាលហ្នឹងសង្គ្រោះបន្ទាន់ហ្នឹងតើត្រូវចំណាយថវិកាប្រមាណណែអាហ្នឹងសួរបាទនៅស្រុកខ្មែរចន្លោះពី4ទៅ5000ដុល្លារបាទចន្លោះពី4ទៅ5000ដុល្លារណាការដាក់រសរហ្នឹងអាហ្នឹងរឿងយើងការដាក់សេវាក្នុងការដាក់ហើយចុះនៅអាសេវាហូបចុកអាសេវាស្អីផ្សេងទៀតនោះបាទរឿងផ្សេងទៀតប៉ុនចន្លោះហ្នឹងនៅចន្លោះហ្នឹងហើយបើនៅខាងស្រុកគេមិនត្រឹម4-5000ទេបាទចូលខ្ទង់10000ហើយនៅថៃនៅសិង្ហបុរីអីយ៉ាងណាសុទ្ធតែ10000ហើយណាអញ្ចឹងបងបងប្អូនអូនត្រូវយល់អញ្ចឹងបើដឹងហើយគួរថែទាំកុំឲ្យកើតជំងឺកៀងបេះដូងបាទកើតវាមិនស្រួលទេយើងដឹងហើយអញ្ចឹងបើចង់ថែទាំកុំភ្លេចណាមករកក្រុមហ៊ុន ABC ចុះយើងមានផលិតផលក្នុងការដោះស្រាយបាទអញ្ចឹងខ្ញុំបាទសូមធ្វើការបញ្យល់បណ្ដឹងឃើញថាមួយម៉ោងពេញបាទវាវែងតិចហើយបើមិនបញ្យល់វែងក៏អត់កើតដែរពីព្រោះចង់ឲ្យបងបងប្អូនបានជ្រាបយល់ច្បាស់ហើយបើសិនតែចង់បានយល់ច្បាស់ឲ្យមើលហើយមើលទៀតមើលហើយមើលទៀតស្ដាប់ហើយស្ដាប់ទៀតស្ដាប់ហើយស្ដាប់ទៀតដើម្បីជាចំណេះរបស់ខ្លួនបាទហើយបានទស្សនាឲ្យ complete ជួយ share ផងណាតគ្នាបាទហើយ complete ការពារប្រសើរជាងព្យាបាលមានលទ្ធភាពការពារឲ្យហើយណាយើងកៀងមិនស្រួលទេអស់លុយច្រើនហើយពេលខ្លះគឺដោះស្រាយតន់បើមិនតន់ទៅទៀតណាតបាត់ទៀតបាទអញ្ចឹងនេះជារឿងមួយដែលយើងគួរគិតគូរឡើងវិញផ្នែកសុខភាពអញ្ចឹងសូមអរគុណសូមជម្រាបលាសម្រាប់ប្រធានបទជំងឺកៀងបេះដូងហើយជួបគ្នានៅប្រធានបទនៃជំងឺផ្សេងៗទៀតបាទ